record បាទយើង record នៅក្នុង computer នេះបានហើយចាំក្មួយកំតឹងផ្ញើmessage មកថាអត់ឃើញ link ហើយជួយអត់ទេបងមិនដឹងចូលបានដែរ លោកពូខ្ញុំចូលបានខ្ញុំមាន email មិនបានហ្នឹងហើយថាពូឃើញ នៅក្នុង email បាទអូខេបាទឥឡូវនេះយើងសុំទោសម៉ោងច្រើននេះបញ្ហាបច្ចេកទេសទៀតយើងដាក់ live stream អត់បានទេប៉ុន្តែខ្ញុំដាក់យើងថតបានហើយចាំយើងដាក់តាមក្រោយអញ្ចឹងខ្ញុំកណាខ្ញុំសូមចាប់ផ្ដើមហើយអញ្ចឹងបាទកណាខ្ញុំកណាខ្ញុំសូមថ្វាយបង្គំបដិជគុណម្ចាស់គឹមកាងសូមថ្វាយបង្គំប្រធេរានុធេរៈគ្រប់ព្រះអង្គដែលនឹងមើលតាម Facebook ថ្ងៃនេះដោយមានបញ្ហាបច្ចេកទេសបន្តិចមិនអាចដាក់ Facebook live បានប៉ុន្តែខ្ញុំនឹងដាក់តាម Facebook បន្ទាប់ពីប្រជុំហើយហើយសូមជម្រាបសួរលោករៀមច្បងទាំងអស់លោកអ្នកទាំងអស់ដែលអញ្ជើញចូលរួមផ្ទាល់ក្នុង Zoom នេះហើយនឹងជម្រាបសួរដល់អស់លោកញាតិមិត្តជិតឆ្ងាយទាំងអស់ដែលអញ្ជើញមើលតាម Facebook បន្ទាប់ពីយើងដាក់ក្រោយពីប្រជុំ live នេះហើយថ្ងៃនេះជាថ្ងៃទី30ខែសីហាឆ្នាំ2020ហើយយើងត្រូវនិយាយជាខ្នើតជារោចខ្មែរយើងផងប៉ុន្តែចាំទុកជូនលោកយ៉ែមបុផាន់ពយល់ពីរឿងហ្នឹងបន្តិចដូច្នេះខ្ញុំកណាខ្ញុំសូមចាប់ផ្ដើមកម្មវិធីដូចតទៅគឺយើងមានកម្មវិធីសំខាន់ថ្ងៃនេះអំពីការផ្សះផ្សាជាតិការសាមគ្គីឯកភាពជាតិហើយនឹងសន្តិភាពរវាងខ្មែរនិងខ្មែរនិងរវាងប្រទេសជាតិកម្ពុជាយើងនិងប្រទេសជិតខាងនិងអន្តរជាតិជិតឆ្ងាយទាំងអស់ដើម្បីនឹងយើងបានសន្តិភាពពិតប្រាកដនិងឯករាជ្យភាពអធិបតេយ្យភាពបូរណភាពទឹកដីក្នុងការដែលយើងបានព្រមព្រៀងគ្នាក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1991នឹងអាលយើងបន្តការអភិវឌ្ឍប្រទេសជាតិយើងមានរាជរដ្ឋាភិបាលតំណាងមហាជនតំណាងប្រទេសជាតិទាំងមូលហើយមានការរួបរួមគ្នាដោយមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ជាពហុគណៈបកជាដើមហើយថ្ងៃនេះដែរក៏យើងអញ្ជើញលោកសាស្ត្រាចារ្យ Joseph Wronka មកទៀតដើម្បីនឹងពិភាក្សាអំពីសិទ្ធិប្រជាជនដើមនៅក្នុងប្រទេសយើងផងនៅក្នុងប្រទេសជិតខាងយើងផងដែលធ្លាប់មានឯករាជ្យភាពមានអធិបតេយ្យជាប្រជាជនដែលនៅលើទឹកដីជាផ្នែកមហាប្រទេសយើងពីដើមមកនឹងពីម៉ោង10ទៅម៉ោង11ហើយក៏យើងមានការចូលរួមពីលោកបណ្ឌិតមាសនីពីស្រុកខ្មែរយើងហើយក៏មានការចូលរួមពីបងប្អូនញាតិមិត្តជិតឆ្ងាយនៅក្នុងពិភពលោកចូលជាបន្តបន្ទាប់ពីស្រុកខ្មែរយើងជាដើមពីព្រោះយើងបើកចំហស្វាគមន៍ដោយធ្វើការផ្សះផ្សារវាងមហាជននិងមហាជនយើងទាំងអស់នៅក្នុងពិភពលោកនឹងហើយនឹងក្រុមថ្នាក់ដឹកនាំខាងអស់លោកអ្នកនយោបាយជាដើមហ្នឹង
យើងធ្វើការបង្រួបគ្នាជាការចាប់ផ្ដើមសូមនិមន្តបដិជគុណម្ចាស់បដិជគុណសូមអនុញ្ញាតទៅណាសូមនិមន្តបដិជគុណម្ចាស់គីមកាំងចាប់ផ្ដើមដោយប្រទានធម៌7យ៉ាងដែលនាំឲ្យសង្គមជាតិមានការរីកចម្រើនគឺធម៌អបរិហានិយធម៌ហើយបដិជគុណលោកតំណាងជាឧត្តមក្រុមប្រឹក្សាអង្គការយើងហើយលោកមានកំណើតពីកម្ពុជាក្រោមផងហើយថ្ងៃនេះក៏មានលោកម៉ាន់រិនត្រាន់ដែលជាតំណាងក្រុមអ្នកដឹកនាំខាងសហព័ន្ធកម្ពុជាក្រោមចូលរួមដែរសូមស្វាគមន៍បាទតិចទៀតលោកមាសនេះនឹងចូលតាមក្រោយពីព្រោះគាត់សួររល link អីសពបែបយ៉ាងហើយបាទសូមស្វាគមន៍ទាំងអស់គ្នាសូមនិមន្តបដិជគុណម្ចាស់កណាសូមunmute កណា iPhone របស់លោកសូមបដិជគុណម្ចាស់អានហើយនឹងបញ្យលធម៌អបរិហានិយធម៌7យ៉ាងហ្នឹងជាភាសាខ្មែរកណាហើយបន្ទាប់មកសូមប្រទានជាយន្តោដល់យើងខ្ញុំទាំងអស់គ្នាទាំងអ្នកចាត់ចែងកិច្ចប្រជុំនេះហើយនិងអ្នកស្ដាប់ទាំងអស់ពីព្រោះថ្ងៃនេះយើងចាប់ផ្ដើមអនុវត្តការផ្សះផ្សាជាក់ស្ដែងជាផ្លូវការនៅលើវេទិកាសាធារណៈហ្នឹងជាគំរូពីព្រោះយើងធ្វើលើកនេះជាលើកទី17ហើយបន្ទាប់ពី16មកជុំកង់រទេសយើងហើយឥឡូវសូមនិមន្តបដិជគុណម្ចាស់កណាឮខ្ញុំកណាទេគុណលោកនៅ mute ហើយមួយវិញទៀតដែរដោយបងពិនសំខុនមិនអាចចូលរួមបានខ្ញុំសូមលោករៀមច្បងវ៉ាន់សជាប្រធានកិត្តិយសអង្គការយើងសូមជួយធ្វើជាវាគ្មិនក្នុងការពិភាក្សាទំនាក់ទំនងខ្មែរយើងនឹងបរទេសហើយនឹងការបោះឆ្នោតនៅសហរដ្ឋអាមេរិកនៅក្នុងពេលដែលជាមួយនឹងលោក Joseph Wronka ដែរហើយនឹងម៉ោងទី3ជាមួយនឹងខ្ញុំជាមួយនឹងលោកមាសនេះជាមួយនឹងបងម៉ាន់រិនអីជាដើមឥឡូវយើងបានបង Nelson តាវអញ្ជើញចូលដែរជំរាបសួរបងតាវកំឈួនបាទជំរាបសួរលោកបដិជគុណលោកពេលចាប់ផ្ដើមលោកមានឥឡូវអូកណាលឺហើយកណាសុំមើលប្រភពផងសុំបើកវីដេអូផងណាបាទកណាបើអាចសុំបើកវីដេអូផងបើមិនអាចទេអត់អីទេកណាសុំមុនជាងអាត្មាអានអត្ថបទធរហើយនឹងសូត្រធរតាមសំណូមពររបស់លោកបណ្ឌិតណាដូចតទៅកណាអាត្មាសូមបញ្ជាក់ថាអាត្មាធ្លាប់នៅរស់នៅដែនដីកម្ពុជាក្រោមដែនដីកម្ពុជាកណ្ដាលដែនដីកម្ពុជាលើនិងសប្តាហ៍ថ្ងៃជាប្រជាពលរដ្ឋអាមេរិកកាំងជាង20ឆ្នាំហើយប៉ុន្តែក្នុងច្បាប់អង្គការសហប្រជាជាតិកំណើតរបស់អាត្មានៅតែជាខ្មែរដដែលដូច្នោះអាត្មាគ្រាន់តែបន្ថែមបញ្ជាក់អំពីអាត្មាប៉ុណ្ណោះដើម្បីឲ្យលោកបណ្ឌិតបញ្ញវន្តទាំងអស់គ្រប់រូបគ្រប់អង្គបានជ្រាបនិងទានជ្រាបឥឡូវនេះខ្ញុំប្រកាសណាអាត្មាភាពសូមអធិប្បាយធរតាមសំណូមពររបស់លោកបណ្ឌិតនិងសូត្រធរ
tam sum dom po đá đòi bia xa máy bà lấy đừng ăn kle vấn đề đâm là bốn nâng sông áp thật bài thò đòi bia xa máy việc hà áp ri hà mi dập thó nếu bài thà thó để phục vụ tới đâm bị mờn thò ní phục vụ ông sầm đènច្រើនបែបយ៉ាងណាដោយសម្រាប់អភិវឌ្ឍសម្រាប់ធ្វើប្រទេសឬមួយធ្វើសង្គមសហគមន៍ឲ្យរីកចម្រើនឡើងលោកសម្ដែងថអញ្ចឹងដែរឈ្មោះដូចគ្នាមាន7យ៉ាងដូចគ្នាក៏ប៉ុន្តែគ្រាន់តែដាក់ឈ្មោះដូចជាថសម្រាប់ធ្វើប្រទេសជាតិឲ្យបានជឿនលឿនលោកដាក់ថាជាវជ្ជីបរិហានិយធថសម្រាប់គណៈសង្ឃរីកចម្រើនពុទ្ធចក្ររីកចម្រើនលោកមានពុទ្ធដីកាថាជាភិក្ខុអបរិហានិយធភិក្ខុអបរិហានិយធហ្នឹងក៏មានពីរប្រភេទដែរតែថ្ងៃមុនបានអธิบายប្រភេទទី1ហើយឥឡូវថ្ងៃនេះគឺអធិប្បាយអំពីអបហារិយនិយធម៌7យ៉ាងសម្រាប់ធ្វើប្រទេសជាតិឲ្យជឿនលឿនដូចឲ្យឈ្មោះថាជាវជ្ជីអបរិហានិយធម៌ពីដើមហ្នឹងគឺថាក្នុងរាជការវជ្ជីហ្នឹងធ្វើប្រទេសឲ្យជឿនលឿនហ្នឹងដែលស្រែកធ7យ៉ាងនេះឯងហើយធម៌7យ៉ាងហ្នឹងប្រទេសដែលគេការប្រពុទ្ធសាសនាគេតែងតែប្រតិបត្តិតាមដោយប្រទេសថៃជាដើមជាគំរូនឹងគេធ្វើមិនឲ្យឃ្លាតអំពីធម៌7យ៉ាងនេះទេគឺទី1មានការប្រជុំគ្នាជាច្រើននិងជារឿយណានឹងទី1ในភាសាអង់គ្លេសហ្នឹងពាក្យអបរិហារិយធម៌ហ្នឹងគេហៅថា thing leading never to decline but only to prosperity conditions of welfare ហើយទី1ហ្នឹងគឺ to hold regular and frequent meeting ទី2គឺព្រមព្រៀងគ្នាប្រជុំព្រមព្រៀងគ្នាលើកប្រជុំព្រមព្រៀងគ្នាធ្វើកិច្ចការក្នុងដែនដែលសម្រាប់ពីការប្រជុំភាសាអង់គ្លេសថា to meet together in harmony disperse in harmony and do their business and duties in harmony ទី3មិនបញ្ញត្តិច្បាប់ដែលពួកស្ដេចពីដើមមិនបានបញ្ញត្តិមិនដកច្បាប់ដែលបានបញ្ញត្តិរួចហើយភាសាអង់គ្លេសថា to introduce no revolutionary ordinance or pick up no establish ordinance but abide by the original or fundamental វិជ្ជា norm and principle វិជ្ជាហ្នឹងគឺពួកស្ដេចវិជ្ជានេះទី4ធ្វើសក្ការៈគោរពរាប់អានពួកក្សត្រដែលមានប្រជញ្ញច្រើនជាងក្សត្រទាំងឡាយទាំងជឿពាក្យដែលគួរស្ដាប់ដែលស្ដេចមានប្រជញ្ញច្រើនជាងទាំងនោះភាសាអង់គ្លេសថា to honor and respect the elders among the Wajian and deem them worthy of listening to វិជ្ជានឹងគឺពួកស្ដេចវិជ្ជានេះឯងទី5មិនកំហែងបង្ខំពួកស្រីក្នុងត្រកូលពួកកុមារីក្នុងត្រកូល
ឲ្យនៅជាមួយភាសាអង់គ្លេសថា the woman and girls of the family are to dwell without being forced or abducted ទី6តែងធ្វើសក្ការៈគោរពរាប់អានបូជាចេតិយទីកន្លែងទេវតាដែលគេធ្លាប់គោរពនៅខាងក្នុងនគរក្តីនៅខាងក្រៅនគរក្តីនឹងមិនធ្វើគ្រឿងបូជាប្រកបដោយធម៌ដែលគេធ្លាប់ស្វ័យធ្លាប់ធ្វើដល់ចេតិយទាំងនៅទាំងឡាយឲ្យសាប់សូន្យភាសាអង់គ្លេសថា to honor and worship the Wachian shrine monuments and objects of worship both central and provincial and do not neglect the rite ceremony held before for them ទី7ចាត់ចែងដោយត្រឹមត្រូវនៅការរក្សាការពារនិងការគ្រប់គ្រងប្រកបដោយធម៌ក្នុងព្រះអរហន្តទាំងឡាយដោយបំណងបូជាដោយបំណងថាធ្វើមិនដេចណោព្រះអរហន្តទាំងឡាយដែលមិនតាន់មកដល់ក៏សូមនិមន្តមកដល់ដែលមកកានដែនរបស់យើងហើយសូមព្រះអរហន្តទាំងឡាយរស់នៅបានសេចក្តីសុខសេចក្តីចម្រើននៅជាសុខសប្បាយផ្លូវកាយផ្លូវចិត្តជារៀងរហូតភាសាអង់គ្លេសថា to provide the rightful protection shelter and support for the arahants and wish that the arahants who have not come may enter the realm and those who have entered may dwell pleasantly therein នេះជាអបរិហានិយផល9យ៉ាងដែលពីដើមស្ដេចវជីនគរវជីហ្នឹងគឺមានធម៌7យ៉ាងហ្នឹងប្រណិប័តធ្វើឲ្យប្រទេសបានរីកចម្រើនដូច្នោះប្រទេសពុទ្ធសាសនាភាគច្រើនគឺគេយកធម៌នេះយកមកអនុវត្តដោយប្រទេសថៃជាដើមហ្នឹងបើយើងមើលគេធ្វើមិនឲ្យឃ្លាតទេធម៌7យ៉ាងនេះឯងដូច្នោះបានយើងមើលឃើញកษัត្យរបស់ខ្មែរពីដើមមកកษัតណាឬលោកទៅរកការព្រះពុទ្ធសាសនាហ្នឹងលោកតែងធ្វើធម៌7យ៉ាងហ្នឹងឃើញច្បាស់ក្នុងផ្នែកជាព្រះស្ដេចជំនាន់ក្រោយមកលោកទៅរកពុទ្ធសាសនាសម័យប្របាទអង្គឌួងមកហ្នឹងលោកតែងតែធ្វើធម៌7យ៉ាងនេះដែរប៉ុន្តែស្ដេចខ្លះលោកទៅខ្លាំងខ្លះខ្លះដែរប៉ុន្តែឲ្យថាពីស្ដេចលោកធ្វើបានត្រូវច្រើនខុសនឹងតិចហើយភាគច្រើនគឺធ្វើត្រឹមត្រូវល្អតាមធម៌ទាំង7យ៉ាងនេះដូច្នេះដើម្បីប្រទេសយើងជឿនលឿនហើយយើងទៅគិតរឿងធម៌7យ៉ាងហ្នឹងហើយប្រសង់គណៈសង្ឃទួទៅទាំងអស់ចឹងយើងលឿនក៏ទៅប្រតិបត្តិតាមធម៌7យ៉ាងចឹងដែរប៉ុន្តែធម៌7យ៉ាងរបស់យើងពិខុផ្សេងក៏មាន2ប្រភេទទៀតមិនមែនតែមកប្រភេទទេចំណែកប្រទេសជាតិគឺមានតែមកប្រភេទនឹងដូចបានពោលរួចមកហើយឥឡូវនេះដើម្បីកុំឲ្យខាត់ពេលវេលានឹងសូមស្លេះទៅប៉ុណ្ណឹងនឹងសូត្រធជាយន្តតមិនអូសវែងពេកឥឡូវសូត្រទេអត្តលភាសុខិតារុលហាពុទ្ធសាសនារូភាសុខិតាហូតសហសាពេញាតីវិណាទាំងឡាយ
តាំងបុរសតាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំអោយមានរោគអោយបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា where you all again benefit happiness and grows in Buddhism and without disease and happy may you be together with all your relatives. Thank you. May Buddha bless you all. A1. ឲ្យចប់ញោមលឺដែរឥឡូវអត់លឺកណាខ្ញុំកណាសូមអរគុណយើងខ្ញុំទាំងអស់គ្នាសូមអរគុណបដិជគុណចាស់មហាថេរៈគីមកាងដែលបានប្រទានធម៌ដ៏ជ្រាលជ្រៅនេះហើយបានសូត្រធម៌ប្រទានពរជ័យដល់យើងខ្ញុំទាំងអស់គ្នាហើយសូមស្វាគមន៍លោកបណ្ឌិតមាសនេះបាទឮខ្ញុំនៅលោកបណ្ឌិតមាសនេះឮលោកបងនៅបាទសូមស្វាគមន៍បាទឥឡូវនេះយើងបន្តកម្មវិធីទៀតលោកមាននេះឮយើងទេឮខ្ញុំទេបាទសូម unmute បាទអូខេរៀបសួរបាទនេះអ្នកណាជំរាបសួរមិញហ្នឹងអ្នកណាគេបាទជំរាបសួរលោកមាននេះអូលោករៀនច្បាស់ម៉ារីឆាំជំរាបសួរបាទឥឡូវខ្ញុំសិលជាមួយនឹងលោកដុកទ័រមាសនេះពីស្រុកយើងសិនលោកមាសនេះឮខ្ញុំទេបាទ unmute គាត់សូម unmute បាទបងបាទជំរាបសួរទាំងអស់គ្នាបងជំរាបសួរលោកតិចមាសនេះជំរាបសួរសូមស្វាគមន៍យើងមានតែប៉ុន្តែសូមជំរាបសួរទាំងអស់គ្នាពីចម្ងាយផងបាទសូមអរគុណច្រើនដែលបានអញ្ជើញចូលយើងមានបញ្ហាបច្ចេកទេស20នាទីជាងមិញឥឡូវយើងសូមទោសអស់លោកយើងនឹងបន្តឲ្យគ្រប់2ម៉ោងករណីពិសេសធម្មតាយើងតែម៉ោង12យើងកាត់ហើយប៉ុន្តែលើកនេះ live ក៏យើងអត់បានចូលចាំដាក់ក្រោយបាទសូមទោសអស់លោកអ្នកដែលបានចូលរួមផ្ទាល់បាទឥឡូវនេះសូមចាប់ផ្ដើមបន្តកម្មវិធីម៉ោង10លោកចូលនឹងចូលហើយគាត់ចូលមកបាន1ម៉ោងយើងពិភាក្សាបន្តទៅទៀតលោកបណ្ឌិតមាសនេះយើងខ្ញុំទាំងអស់គ្នាសប្បាយចិត្តដែលលោកបានអញ្ជើញចូលមកបាទអរគុណបងបាទហើយណែលោកបងស្គាល់លោកមាសនេះហ្នឹងគឺថាប្រហែល30ឆ្នាំជាងហើយតាំងលោកគ្រូនៅបួស90ជាងនោះលោកសុណានាំទៅជួបនៅវត្តដង Boston បាទណែដូច្នេះកម្មវិធីយើងចាប់ផ្ដើមគឺយើងពីថ្ងៃនេះតទៅនឹងមានកម្មវិធី1ម៉ោងដើម្បីនឹងធ្វើការផ្សះផ្សាធ្វើការអំពាវនាវឲ្យមានការចរចាដោយសម្មាវាចាមិនទាន់ជួបផ្ទាល់ចរចាគ្នាក៏ដោយក៏សូមអំពាវនាវអស់លោកទាំងថ្នាក់ដឹកនាំទាំងអស់លោកបន្តបន្ទាប់តាមសាធារណៈតាមការសម្ភាសតាមប្រព័ន្ធផ្សព្វផ្សាយអីជាដើមសូមកុំឲ្យជេរប្រមាថគ្នាប្រើពាក្យអសរោះហើយនឹងផ្លែផ្កាអីពីព្រោះដល់តាកូនចៅអ្នកដឹកនាំបន្តបន្ទាប់នោះឮមេដឹកនាំលោកធ្វើអញ្ចឹងទៅក៏នាំគ្នាជេរគ្នាពេញតា Facebook ពេញតាអីហ្នឹងវានាំឲ្យខូចដល់កិត្តិយសប្រទេសជាតិយើងសង្គមជាតិយើងហើយមានការពិបាកក្នុងការស្វែងរកសន្តិភាពរវាងគ្នានឹងគ្នាហ្នឹងហើយព្រមពេលជាមួយគ្នាហ្នឹងយើងក៏អំពាវនាវផ្សះផ្សារវាងជាតិយើង
នឹងជាតិខាងដូចជាពិសេសជាតិយួនវៀតណាមនឹងហើយនឹងជាមួយបងប្អូនថៃមិនសូវអីទេឥឡូវមិនអីទេយើងអរគុណគឺថាយើងគ្មានយើងមិនត្រូវមានគំនុំគុំគួនគ្នារវាងខ្មែរនិងយួនរវាងខ្មែរនិងសៀមខ្មែរលាវអីទេគឺថាមហាជនខ្មែរលាវវៀតណាមនឹងរស់នៅជាភូមិផងរបងប្រទេសចិត្តគ្នានឹងគឺថាត្រូវតែមានមិត្តភាពនឹងគ្នាហើយយើងមានបញ្ហាពីអតីតកាលរហូតមកដល់ឥឡូវនេះសម័យឥឡូវនេះហើយគឺថាសុទ្ធតែមានអ្នកប្រាជ្ញបណ្ឌិតរៀងរាល់ប្រទេសហើយមានការជឿនលឿនផ្នែកវប្បធម៌អរិយធម៌នឹងយើងទាំងអស់គ្នាត្រូវរាប់អានគ្នាហើយបញ្ហាអ្វីសពបែបយ៉ាងត្រូវដោះស្រាយដោយសន្តិវិធីដូច្នេះយើងចាប់ពីថ្ងៃតទៅយើងផ្សះផ្សារវាងខ្មែរនិងខ្មែរយើងផងរវាងខ្មែរយើងនិងបរទេសផងហើយក៏យើងសូមអំពាវនាវឲ្យខ្មែរយើងនៅសហរដ្ឋអាមេរិកនេះដែលជាអ្នករៀនសូត្រចេះដឹងហើយបច្ចុប្បន្ននេះត្រូវនឹងរដូវកាលឃោសនាបោះឆ្នោតអីជាដើមហ្នឹងសូមអស់លោកអ្នកដែលជួយខាងគណៈបកម្ខាងជួយចោះម្ខាងហ្នឹងប៉ុន្តែកុំបន្ទោសបង្អាប់ខ្មែរគ្នាឯងអ្នកជួយម្ខាងកុំឲ្យទាស់គ្នាសរសើរឬក៏បន្ទោសបង្អាប់អីបើជិះមិនរួចអីម្ខាងតាគណៈបកអាមេរិកកាំងចោះប៉ុន្តែអ្នកដែលជួយហ្នឹងគឺថាកុំឲ្យទាស់គ្នាពីព្រោះយើងត្រូវការគ្នាហើយនឹងត្រូវការមិត្តភាពរវាងគណៈបកទាំងពីរហ្នឹងគណៈបកទាំងពីរហ្នឹងមកតែជាប់ឆ្នោតទាំងពីរហ្នឹងទៅសភានិងព្រឹទ្ធសភាហើយប៉ុន្តែខាងសេតវិមានជាប់តែម្ខាងទេដូច្នេះខាងណាជាប់ក៏យើងសហការគ្នារវាងខ្មែរនិងអាមេរិកកាំងហ្នឹងដើម្បីសូមឲ្យប្រធានាបតីដដែលឬក៏ប្រធានាបតីថ្មីហ្នឹងលោកជួយយើងជាមួយនឹងសភាដែលមានសមាជិកទាំងព្រឹទ្ធសភាទាំងសភាហ្នឹងសមាជិកទាំងសងខាងជួយប្រទេសជាតិយើងហើយហ្នឹងក៏យើងសូមអំពាវនាវឲ្យមានការផ្សះផ្សាមានសន្តិភាពរវាងមហាអំណាចចិននិងមហាអំណាចអាមេរិកកាំងមហាអំណាចរុស្ស៊ីមហាអំណាចអឺរ៉ុបមហាអំណាចអាស៊ីឲ្យដូចកាលជំនាន់រៀបចំកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងព្រមព្រៀងទាំងអស់គ្នាទាំងមហាអំណាចទាំងអំណាចតំបន់ទាំងចតុភាគីខ្មែរនិងខ្មែរដើម្បីយើងនឹងបានសន្តិភាពនៅក្នុងប្រទេសកម្ពុជាផងនៅក្នុងប្រទេសអតីត Indigenous បារាំងផងហើយនឹងក្នុងអាស៊ានផងក្នុងអាស៊ីក្នុងពិភពលោកផងនឹងយើងចង់បានអញ្ចឹងដូច្នេះជាការអនុវត្តជាក់ស្ដែងហ្នឹងយើងដែលមានកិត្តិយសថ្ងៃនេះលោកបណ្ឌិតមាសនីជាអ្នកវិភាគសង្គមប្រទេសជាតិយើងដ៏ល្បីល្បាញហើយលោកគ្មានប្រកាន់គណៈបកខាងណាទេដោយតែលោកបងឡៅម៉ុងហាយដោយតែលោកបណ្ឌិតកែមលីអញ្ចឹងអ្នករៀនសូត្រដល់វប្បធម៌អរិយធម៌ខ្ពង់ខ្ពស់ឋានៈជាបណ្ឌិតជួយសង្គមប្រទេសជាតិនឹងលោកគ្មានប្រាថ្នាបុណ្យស័ក្តិអីក្នុងគណៈបកណាមួយទេចង់បានតែខ្មែរសុខសប្បាយប្រទេសជាតិយើងមានឯករាជ្យហើយគណៈបកទាំងអស់គណៈបកទាំងសងខាងធំហ្នឹងយោគយល់គ្នាតែប៉ុណ្្នឹងទេហើយការវិភាគតែងតែមានលើសខ្វះខ្លះសូមអស់លោកថ្នាក់ដឹកនាំគណៈបកប្រជាជនកុំប្រកែប្រកាន់លោកបណ្ឌិតមាសនីលោកបងបណ្ឌិតឡៅម៉ុងហាយអីជាដើមហើយអស់លោកបងប្អូនបណ្ឌិតចំនួនក្រោយអីហ្នឹងក៏សូមវិភាគអីកុំវៃបហាគ្នាអីជាអ្នកចេះដឹងហ្នឹងប្រើគតិបណ្ឌិតរបស់យើងគ្រប់គ្នាដើម្បីជាគំរូដល់បងប្អូនចំនួនក្រោយដូច្នេះសូមជំរាបជាការចាប់ផ្ដើមអញ្ចឹងហើយជាផ្នែកមួយនៃ
ការផ្សះផ្សានឹងខ្ញុំដែលមានសម្លេងជាអ្នកជួយសម្របសម្រួលហើយជួយណែនាំចំពោះសាធារណៈនឹងខ្ញុំសូមចេះសូមថាថ្មីនេះឥឡូវយើងចាប់ផ្ដើមផ្សះផ្សាថ្មីនេះយើងចង់បានឲ្យមានការយោគយល់គ្នាក្នុងការផ្សះផ្សាក្នុងការសាមគ្គីគ្នាក្នុងការស្វែងរកសន្តិភាពជាមួយគ្នាពីមហាជនខ្មែរពីអស់លោកអ្នកចេះដឹងពីតំណាងឋានៈដឹកនាំទាំងសហគមន៍ទាំងគណៈបកនៅក្រៅប្រទេសសិនហើយនឹងជាមួយនឹងបងប្អូននឹងឋានៈដឹកនាំខាងក្នុងប្រទេសផងនិយាយឲ្យចំដល់ថ្មីនេះយើងឃើញមានការជ្រុលជ្រោះរវាងពីលោកអ្នកតំណាងរាស្ត្រហុងលឹមលើក្នុងការសម្ភាសមួយក្នុងវិទ្យុ Cambodia Daily ហើយយើងសូមសរសើរលោកហុងលឹមលោកហុងលឹមមុននឹងមានប្រសាសន៍ជ្រុលជ្រោះហ្នឹងខ្ញុំជួបលោកតាម Messenger ថាសូមពិគ្រោះជាមួយគាត់កិច្ចការខ្លះគាត់សូមទោសថាគាត់មាន stress ហើយនឹងមានបញ្ហាសុខភាពមិនសុខសប្បាយក្នុងកាយក្នុងចិត្តទេដោយមានជំងឺផ្នែកផ្លូវកាយផងមានបញ្ហាក្អកផ្ដាសាយហើយសង្ស័យមានបញ្ហាធំអីហើយត្រូវសម្រាកសិនហើយដល់តែមួយថ្ងៃពីរថ្ងៃមកគាត់មិនទាន់ជាផងហ្នឹងក៏មានការសម្ភាសនៅក្នុងវិទ្យុនៃ Cambodia Daily ហើយដល់ពេលនោះគាត់ដោយសារ stress ហើយដោយសារបញ្ហាសុខភាពផងហើយសម្ភាសទៅចំចំណុចក្តៅអីអញ្ចឹងគាត់មិនបានស្ដាប់អ្នកសម្ភាសសុំឲ្យបងអង្គឬក៏សុំឲ្យទទួលសំណួរថ្មីទេគាត់ថ្មិចភ្នែកនិយាយទៅហ្មងដល់អញ្ចឹងទៅវាជ្រុលជ្រោះទៅនិយាយទៅថាប៉ះពាល់ទៅលើលោកសំរងស៊ីនោះទៅក្រោយមកដល់គាត់ដឹងខ្លួនថាគាត់ជ្រុលជ្រោះអញ្ចឹងគាត់សរសេរសម្បត្តិជាលិលាអក្សរសុំទោសលំអោនកាយលំអោនចិត្តសុំទោសជាផ្លូវការជាសាធារណៈហើយខ្ញុំទាំងអស់គ្នាក៏រកឃើញថ្នាក់ដឹកនាំធំមានសក្តីក្លាហានហើយមានការទទួលខុសត្រូវហើយមានសភាពចាស់ទុំអញ្ចឹងណាដល់យើងឃើញយើងភ្ញាក់ផ្អើលពីព្រោះយើងភ្ញាក់ផ្អើលដោយសារយើងមិនទាន់បានស្ដាប់សេចក្តីសម្ភាសនោះទេដល់ឃើញសេចក្តីសុំទោសអីជាសាធារណៈប្រកាសជាសាធារណៈអញ្ចឹងទៅស្រាប់តែឃើញទៀតឃើញខាងអ្នកគ្រប់គ្រងលោកសំរងស៊ីនោះមិនអបអរសាទរភាកច្រើនលើសលប់មិនអបអរសាទរទេវ័យបហាលោកហុងលឹមថែមទៀតដូច្នេះយើងសូមផ្សះផ្សាយើងស្គាល់ទាំងសងខាងហ្នឹងខ្ញុំស្គាល់លោកសំរងស៊ីច្បាស់លាស់ណាស់តាំងពីឆ្នាំ1987តាំងពីហ៊ុនសែនលោកហ៊ុនសែនទៅជួបបកូណាដំបងនៅប៉ារីសនោះនៅស្រុកបារាំងមិនមែនប៉ារីសទេស្រុកបារាំងជួបលោកសំរងស៊ីតាំងពីនោះមកស្គាល់គាត់ច្បាស់លាស់ណាស់ហើយស្គាល់លោកហុងលឹមច្បាស់លាស់ណាស់ដូច្នេះសូមខាងលោកសំរងស៊ីគួរតែឃើញសម្បត្តិសុំទោសរបស់លោកហុងលឹមចឹងហើយយើងចង់ឃើញលោកសំរងស៊ីទៅសេសម្បត្តិមួយតបទៅវិញជាផ្លូវការថាការជ្រុលជ្រោះនិយាយចឹងហើយសុំទោសអីចឹងមិនអីទេខ្ញុំក៏យល់ដែរលោកហុងលឹមមានសង់ទីម៉ង់មានមនោសញ្ចេតនាខ្លាំងពេកអារម្មណ៍ខ្លាំងពេកអីអញ្ចឹងក៏គួរតែទទួលការសុំទោសនឹងហើយក៏គួរតែអស់លោកកូនចៅលោកសំរងស៊ីហ្នឹងជាសាធារណៈនឹងឈប់វ័យប្រហារលោកហុងលឹមដូចជាតាមសម្ដីហើយនឹងតាមការសរសេរប្រមាថការទៀនអីសពបែបយ៉ាងហ្នឹងសូមធ្វើការផ្សះផ្សាជាក់ស្ដែងអញ្ចឹង
ហើយយើងសង្ឃឹមថាយើងជាអ្នកផ្សះផ្សាហ្នឹងអស់លោកអ្នកជាកូនចៅទាំងសងខាងហ្នឹងកុំមកងាកវាយប្រហារអ្នកផ្សះផ្សាហ្នឹងទៀតកុំប្រព្រឹត្តអំពើបាបកម្មដោយអ្នកស្រឡាញ់ពេកហ្នឹងមកខាងស្អប់ពេកហ្នឹងថាខាងលោកហុងលឹមខំធ្វើប៉ុណ្ណឹងហើយខាងលោកសំរងស៊ីមិនព្រមសរសេរមិនព្រមបញ្ចេញអីទេហើយទៅលោកគ្រូរដ្ឋពលខាងណែមជ្ឈមណ្ឌលអរិយធម៌ខ្មែរហើយនឹងក្រុមប្រឹក្សាខ្មែរពិភពលោកហ្នឹងចេញមុខមកជួយសម្រួលអីចឹងហើយស្រាប់តែមានអ្នកផ្សេងអីមកវាយប្រហារពួកយើងខ្ញុំទៀតអាហ្នឹងយើងសូមណាសូមទាំងអស់គ្នាជាពិសេសលោកសំរងស៊ីលោកហុងលឹមហ្នឹងធ្វើជាគំរូទៅយើងនៅក្នុងប្រទេសសេរីប្រទេសយុត្តិធម៌សុចរិតយុត្តិធម៌វប្បធម៌អរិយធម៌លោកទាំងពីរហ្នឹងខ្ពង់ខ្ពស់ណាស់ហើយកូនចៅអស់លោកត្រូវមានវប្បធម៌អរិយធម៌ខ្ពង់ខ្ពស់ដូចលោកទាំងពីរផងដូច្នេះសូមអំពាវនាវអញ្ចឹងបាទតបមកទៀតឥឡូវហ្នឹងម៉ោង10ហើយយើងរងចាំលោកចូលរងការចូលអត់ទាន់ឃើញគាត់ចូលទេឥឡូវនេះសូមបន្តទៀតពេលដែលគាត់បាទ hello អូខេអត់អីទេមានអ្នកសរសេរមកសុំទោសខ្ញុំថាអ្នកខ្លះត្រូវចេញមុនម៉ោងយើងបញ្ចប់អត់អីទេអស់លោកអ្នកត្រូវការចេញជើញចេញចុះគ្រាន់តែ message មកឬក៏មិន message ក៏បានដែរបាទឥឡូវសូមស្វាគមន៍បងតាវគុំឈូនជំរាបសួរបងពី Fresno ស្គាល់បងយូរហើយរាប់ទៅ30ឆ្នាំជាងហើយបាទហើយស្វាគមន៍ម្ដងទៀតលោកបណ្ឌិតមាសនេះឥឡូវពេលដែលយើងរងចាំលោក Professor Joseph Wronka យើងក៏ស្វាគមន៍ម្ដងទៀតបងMandarin ខាងថ្នាក់ដឹកនាំកម្ពុជាក្រោមបងស្វាគមន៍បើបងអាចបញ្ចេញរូបឲ្យយើងខ្ញុំឃើញផងក៏បាទល្អឥឡូវសូមជូនឱកាសទៅដល់លោកបណ្ឌិតមាសនេះមុនលោកបណ្ឌិតមាសនេះយើងចង់ដឹងអំពីតើយើងមានក្នុងស្ថានភាពបច្ចុប្បន្ននេះយើងដឹងយើងលឺហើយព័ត៌មានយើងដឹងយើងលឺថាមានបញ្ហាកម្ដៅស្ថានភាពនយោបាយអីសពបែបយ៉ាងប៉ុន្តែយើងនិយាយអំពីវិជ្ជមានវិញនិយាយអំពីវិជ្ជមានថ្មីនេះអ្នកខ្លះថាអវិជ្ជមានអ្នកខ្លះថាវិជ្ជមានយើងនិយាយអំពីវិជ្ជមានដែលអស់លោក3រូបថ្មីមានលោកសុនឆាយលោកបងតាវគឹមឈូនលោកបងណែវ៉ាសមុនបានស្នើដាក់ពាក្យសុំសិទ្ធិធ្វើនយោបាយឡើងវិញហើយយើងសន្និដ្ឋានថាដាក់ពាក្យហើយបានទទួលស្វាគមន៍ហើយនឹងអ្នកខ្លះថាជាអវិជ្ជមានអស់លោកទាំង3ហ្នឹងរត់ចោលជួរឬក៏ស្អីយើងសូមមិននិយាយពីរឿងអវិជ្ជមានហើយរឿងនយោបាយទេយើងនិយាយអំពីវិជ្ជមានអំពីការផ្សះផ្សាគ្នាអំពីឆន្ទៈល្អរបស់អស់លោកទាំង3ហ្នឹងក្នុងបំណងផ្សេងចាំជូនទៅលោកបងឈូនមានប្រសាសន៍បន្តិចទៅប៉ុន្តែចង់ដឹងពីលោកបណ្ឌិតមាសនេះតើជាឱកាសក្នុងការផ្សះផ្សាក្នុងការបានធ្វើសិទ្ធិនយោបាយឡើងវិញអស់លោកជាង10នាក់ហើយឥឡូវនេះតើបរិយាកាសនៅភ្នំពេញយើងថ្នាក់ដឹកនាំក្នុងក្រៅនឹងហើយនឹងមហាជនមានយោបល់យ៉ាងម៉េចដែរហើយនឹងគំនិតលោកមាសនេះផ្ទាល់មានយ៉ាងម៉េចដែរបាទសូមបណ្ឌិតមាសនេះចាប់ផ្ដើមបន្តិចសូម4-5 នាទីសិនបាទបាទយ៉ាងយូរ 4-5 នាទីបាទអានឹងចាប់ផ្ដើមសិននេះបាទអញ្ជើញលោកមាសនេះជំរាបសួរបងរិទ្ធិពលផងស្ដាប់ខ្ញុំបានលឺបានអញ្ជើញ Hello បាទ
នៅខ្ញុំហៅខ្ញុំសូមជម្រាបសួរដល់បងមកពីរដ្ឋដទៃផងហើយមកពីប្រទេសទីផងបាទនេះជាលើកទី1ដែលខ្ញុំបានចូលមករួមស្ដាប់នឹងប្រជែកគ្នានៅក្នុង Zoom នេះបាទព្រោះខ្ញុំធ្លាប់ប្រើតែ CCC ហើយនឹង Google Meet ដល់ពេលថ្ងៃនេះយកប្រើ Zoom ខ្ញុំចំណាយពេលដើម្បី install program នឹងចូលមកតម្រាំបាននេះរៀងយូរបន្តិចថា internet នៅកន្លែងនេះវារៀងយឺតដែរហើយខ្ញុំសូមអរគុណបងរដ្ឋពលផងដែលបានអនុញ្ញាតឲ្យខ្ញុំបានចូលរួមណាបាទរឿងបញ្ហានេះខ្ញុំនិយាយឲ្យតេតិននឹងរឿងបងហងលីមហើយនឹងលោកសំសៀបងបាទបងស្រាប់ខ្ញុំបានទេបានអញ្ជើញបាន Hello បាទលឺអញ្ជើញចាស់ដាច់ជើងបន្តទៀតចាស់បន្តទៀតបាទនៅក្នុងហ្នឹងគឺបើសិនជាយើងដឹងអំពីបាទបើយើងយល់ដឹងអំពីក្រុមមួយដែលគេហៅថាក្រុមជា Cyber Team ណា Cyber Team បានត្រូវមានគេបង្កើតឡើងបាទខ្ញុំសូមមិននិយាយថាណាគេបង្កើតឡើងទេគឺគេបង្កើតឡើងសម្រាប់ធ្វើការបំបាក់ឬក៏ជាបំបាក់ទៅលើបុគ្គលណាដែលល្បីបាទអញ្ចឹងក្រុមហ្នឹងឲ្យតែមានអ្នកណាមួយចេញមករៀបឆ្កងបន្តិចគឺគេនាំវាជាប៉ុន្តែអ្នកដែលជាហ្នឹងមិនប្រកាសថាជាអ្នកដែលនៅគូបដិបត្តិខាងលោកសពស៊ីទេគឺជាមនុស្សក្រុមមួយឲ្យសម្រាប់ឲ្យជាបាទហើយអ្នកដែលជួយហ្នឹងឯងគឺមានទូនាទីសម្រាប់ធ្វើការក្តិចក្រមឲ្យខំគ្នាណាហើយមានកម្មន័យច្រើននៅក្នុងសូហឺពេលខ្លះអ្នកដែលឆ្លោះគ្នាពីគូបដិបត្តិនេះឆ្លោះហើយដោយសារតែក្រុមដែលគេដាក់ឲ្យប្រឆាំងជាមួយនឹងរឿងប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺសម្រាប់ធ្វើការសម្រុកជាហើយក្នុងហ្នឹងគឺម្នាក់គេកាន់ account រហូតដល់ 400-500 នោះអញ្ចឹងបើគេចង់បំបាក់អ្នកណាមួយគឺក្រុម Cyber Team ដែលគេរៀបចំហ្នឹងគឺធ្វើឲ្យចេញមកតែម្ដងហើយក្រុមហ្នឹងគឺជាក្រុមមួយដែលមានគេគ្រប់គ្រងខ្ញុំសុំមិនបញ្ចេញឈ្មោះទេអញ្ចឹងនៅក្នុងរឿងនេះខ្ញុំគ្រប់គ្រងទៅលើបងរដ្ឋាភិបាលដែរបើសិនជាលោកសំរងស៊ីគាត់អាចឬក៏អាដាមសំរងស៊ីអាចសរសេរសម្បត្តិតបមួយទៅបងលីវិញបានជាថាការតំណាក់តំណងគ្នាហ្នឹងវាបានគេថាមានភាពរលូនអញ្ចឹងបើមិនអញ្ចឹងទេគេនៅតែចាប់ប្រកាន់គណៈតែជាទាំងអស់ហ្នឹងគឺជាក្រុមរបស់លោកសំរងស៊ីបាទតាមពិតមានករណីច្រើនដែលយើងតាមមើលទៅវាមិនមែនជាអ្នកដែលជាហ្នឹងគឺមិនមែនមកពីក្នុងបកមួយហ្នឹងគឺមកពីក្រុមផ្សេងដែលគេជាដើម្បីធ្វើឲ្យបំបាក់ទៅលើបុគ្គលមួយដែលគេចង់បំបាក់នៅក្នុងតួនយោបាយអ្នកប្រជាធិបតេយ្យបាទនេះខ្ញុំចង់ជម្រាបបងប្អូនយើងឲ្យយល់អំពីបាទមួយលោកមីនីនៅលើខ្ញុំហ៎បាទលោកមីនីនៅលើខ្ញុំហ៎នេះជារឿងសំខាន់ហើយសម្រាប់ការចាក់ចេញរបស់មន្ត្រីបាទអ៊ីនធឺណិតសង្គមជាតិប្រមាណអ្នកអីថ្មីទៀតខ្ញុំបាន Hello បាទស្រាប់ខ្ញុំលឺបាទលឺបាទជើញ Hello ឡើងចេះណែអ៊ីនធឺណិតល្អួលបន្តិចលោកមាននេះសូមអញ្ជើញចូលមកម្ដងទៀតឥឡូវសូមអញ្ជើញបង Nelson Tao បាទសូមលោកមាននេះរងចាំបន្តិចលោកមាននេះរងចាំបន្តិចសិនបាទសូមអញ្ជើញលោកបងតាវកំឈូនសិនបាទសូមជម្រាបសួរសូមគោរពដល់អស់លោកទាំងអស់ដែលបានចូលរួមនៅពេលនេះ
ខ្ញុំសប្បាយរីករាយជាលើកទី1ដែរបានខ្ញុំជួបផ្ទាល់លើកមុនខ្ញុំច្រើនស្ដាប់បាទតកតងនឹងវិធានបទដែលអស់លោកនិងបងប្អូនដែលបានយកមកវិភាគសាក្នុងពេលនេះគឺគ្រាន់តែជាព្រឹត្តិការណ៍មួយដែលប្រហែលថ្ងៃពី3ថ្ងៃមុននេះយើងខ្ញុំមួយក្រុមគឺមានគ្នា3នាក់ដែលបានដាក់ពាក្យធ្វើសំសិទ្ធធ្វើនយោបាយសំសិទ្ធធ្វើនយោបាយជាសិទ្ធិរបស់បុគ្គលជាសិទ្ធិរបស់មនុស្សម្នាក់ដែលត្រូវតែមានសិទ្ធិក្នុងការធ្វើនយោបាយប៉ុន្តែជាអកុសលសិទ្ធិហ្នឹងគេបានដកចេញដោយសាររដ្ឋាភិបាលនឹងរំលាយគណៈបកសង្គ្រោះជាតិកាលពី3ឆ្នាំមុនកន្លងផុតមកហើយហ្នឹងឥឡូវនេះរយៈពេល3ឆ្នាំហើយដែលមានវិបត្តិនយោបាយនៅប្រទេសកម្ពុជាយើងហ្នឹងហើយវាអត់មានដំណោះស្រាយសោះមកដល់ថ្ងៃនេះដំណោះស្រាយអត់មានតរសោះបិទចិត្តឈឹងទាំងអស់ណាទៅនឹងហើយបានជាយើងចាប់អារម្មណ៍ថាបើយើងនៅតែទុកឲ្យបញ្ហានៅតែមិនដោះអញ្ចឹងវាធ្វើឲ្យពិបាកហើយពេលវេលាមួយដែលយើងត្រូវដោះស្រាយគឺឆាប់តែអាចធ្វើទៅបានពីព្រោះយើងទុកឲ្យស្ថានភាពនឹងបន្តវែងឆ្ងាយតទៅទៀតវិបត្តិនឹងកាន់តែជ្រៅទៅដូច្នេះក៏យើងសម្រេចចិត្តថាក្នុងចំណោមបញ្ហាទាំងប្រមាណដែលគណៈបកសង្គ្រោះជាតិមានឱកាសសុំធ្វើការចរចាដោយមាន EU ជាអ្នកនាំមុខហើយឥឡូវនេះ EU ក៏មិនបានជាធ្វើអីឲ្យចេញជាគេហៅថាស្ដារលទ្ធិប្រជាធិបតេយ្យហ្នឹងប៉ុន្តែมันឃើញជាស្ដារអីបានហើយខាងគណៈបកប្រជាជនលោកបានបិទច្រកនឹងទៀតលោកអត់ទៅបារម្ភហើយមិនព្រមចរចាជាមួយ EU អាហ្នឹងក៏ជាបញ្ហាច្រើនហើយដែលយើងដោះស្រាយមិនចេញដូច្នេះហើយបានជាយើងខ្ញុំថាចេះយើងត្រូវតែសម្រេចbreak the silence ណាពីព្រោះវាគៀងទាំងអស់គ្នាបើជាងមិនរុនអីមួយចេញទេអានឹងវានៅផ្ទះទាំងអស់គ្នាអញ្ចឹងបានយើងចាប់ផ្ដើមធ្វើហ្នឹងទៅហើយយើងបានទទួលការចោទប្រកាន់ពីអស់លោកមជ្ឈដ្ឋានខ្លះជាគណៈបកនយោបាយតែតែប្រមាថមើងងាយខ្វះការគោរពគ្នាទៅវិញទៅមកក្នុងឋានៈជាអ្នកលទ្ធិអ្នកកាន់លទ្ធិប្រជាធិបតេយ្យដោយចោទប្រកាន់ថាយើងខ្ញុំជាអ្នកក្បត់បកហើយមិនធ្វើតាមច្បាប់របស់បកដូច្នេះយើងមានការសោកស្ដាយយើងបានជំរាបហើយថាយើងអត់មានទៅក្បត់បកក្បត់ស្អីទេគឺតាមពិតទៅគឺមានតែបកដែលក្បត់យើងទៅវិញពីព្រោះអ្នកដឹកនាំបកបានដឹកនាំបកនឹងវាមិនឃើញការរីកចម្រើនប៉ុន្តែយើងថាមកដល់ចំណុចមួយហ្នឹងគេកំទេចយើងណាគេកំទេចយើងត្រូវដឹងថាហេតុអីបានគេកំទេចយើងអត់មានយុទ្ធសាស្ត្រដើម្បីទប់ទល់ថាធ្វើម៉េចដើម្បីកុំឲ្យគេកំទេចយើងតែរកមធ្យោបាយណាដែលអាចដោះស្រាយបញ្ហាហ្នឹងប៉ុន្តែយើងអត់ធ្វើយើងបង្កើតទៅបញ្ហាទៅទៀតដល់អញ្ចឹងទៅយើងដោះស្រាយអត់បានទេដូច្នេះការដែលចោទប្រកាន់យើងថាមនុស្សកោតបត់បកគឺមិនទទួលបានទេបាទយើងអត់មានក្បត់ទេយើងដើរតាមបកគោលចំហរបស់បកនឹង3ឆ្នាំហើយឃើញអត់មានដោះស្រាយបញ្ហាអីណាហើយមួយទៀតគេថាក្បត់មេហ្នឹងយ៉ាងម៉េចគឺថាមេយើងរត់ចោលស្រុកមេយើងគេត្រូវចាប់ដាក់គុកអីចឹងទៅ
dương chỉ con trai nó mình tự thưa ấy tê bà mê chọc cục thì dương chọc cục từ bà mê nâng rốt trao sọc dương còn nói rốt trao sọc nó này từ anh nâng muối chơi ở dương bị bạn nâng tụi vô đáy cái nào trong óc này bà dương chế thật follow up mê tới hơi mê dương non trâu từ nông room đau muối đồ mẹ cô nại chẳng tới hơi dương chế thật tam tới có đôi chìm cả đấy bà dương priệp thiệp tới sầm mò phum mình sầm mò phum mẹ dương đặt nom dương từ bà dứt này là sầm mò phum muối đồ ní hồi tụi má dương top khang dương rồi con khang dương rồi bà chạy chứ tại tụi squad thì dương bà chạy công tụi squad ta kia khăng hay kia mà thứ ba dương nhé rồi hai dương tại squad hai dương tụi bà chạy là bà dương đăng tại dương bà chạy bạn dương càiปัญหา ng บ้านbà dương mình đăng luôn thì dương bà chạy thế anh em bị bà hỏiการน้อมกันนะปะมาทะเลตะดาวช่วงมวยได้รวีอ๋อนะโดยที่จะมังกันมีสมรภูมิมันจังว่าอย่างตะดาวให้จะมังจังเกเมตอดยังรถปัดไปให้บะตัวมันนะมาอันนั้นไปยังเปรียบใส่จังก็บ้านตัวเมตอดให้เมย์อยู่ไว้โดยแต่เนี่ยอันนั้นยังตัวประยุทธ์จังเกอันนั้นบ้านได้ทำยังจังนะเอายังมันตัวประตูคนจ่ายเลยanh đang về bây giờ về tí sầm mỏ được phun nè anh đang mua là thưa ai dương mình ai từ tụi chợ bàn mẹ tới từ miền Bắc nàyปัญหาเป็นđường đỏ trênปัญหาmua tiền là cái chào thầy dương như kia bắt chăn tẹt phải chi riêng bắt chăn tẹt phải chi riêng để ta phải chi riêng bạn bắt chăn ai dương hai đây bạn chỉ dương rốt hai bạn dương để có bắt nè để xong cho xong sắp thưa nhiều bài nứng có bắt chân tiệtไปจีเลยตอนนี้ยังจุดท้ายยังมันเนี่ยเอาน้องมันก็มาแต่ขยมได้บานโจรวมเจียคณะกรรมการอยู่นั้นตีตางบอกขยมในสอบอเมริกายังมันไปมันบ้านในตกมาในพิจารณาในตกมาហើយក្នុងចំណោម118នាក់នោះមានអស់លោកខ្លារត់ចេញពីស្រុកនឹងដែរនៅពេលដែលមានវិបត្តិនយោបាយហើយលោកថ្នាក់ដឹកនាំហ្នឹងក៏បានប្រកាសថាឲ្យអ្នកសកម្មជនឬក៏ក្រុមប្រឹក្សាឃុំអីចឹងទៅឲ្យនាំវាចេញពីប្រទេសកម្ពុជាហ្នឹងទៅហើយចំពោះអ្នកដែលនៅខ្ញុំជឿថាគេយល់ច្បាស់គ្រោះថ្នាក់វាគ្រោះថ្នាក់ឲ្យទាំងអស់គ្នាចេញមកក៏គ្រោះថ្នាក់នៅក្នុងនោះក៏គ្រោះថ្នាក់ដូចនេះប៉ុន្តែគេសុខចិត្តនៅខាងក្នុងខ្ញុំអត់មាននៅខាងក្នុងទេជំរាបត្រង់ខ្ញុំនៅក្រៅខ្ញុំមិនទៅមានវិបត្តិអីទេក្នុងរឿងហ្នឹងក៏ប៉ុន្តែចំពោះអ្នកនៅក្នុងក៏យើងត្រូវថាគេអត់បានក្បត់ឆន្ទៈប្រជារាស្ត្រទេគេនៅជាមួយប្រជារាស្ត្រគេនៅចិត្តប្រជារាស្ត្រគេមករត់ចោលប្រជារាស្ត្រអាហ្នឹងយើងត្រូវតែគោរពឆន្ទៈរបស់គេណាហើយដូច្នេះការដកខ្លួនចេញហើយសុំសិទ្ធិនយោបាយហ្នឹងវាជាសិទ្ធិបុគ្គលម្នាក់មានសិទ្ធិណាដូច្នេះយើងត្រូវតែអនុគ្រោះនិងអនុញ្ញាតបាទតែមកគុណខ្ញុំមានប៉ុណ្្នឹងបាទអរគុណច្រើនបងឥឡូវចេះលោក Joseph គាត់ជើញចូលមកហើយសូមណែបងឈូនហើយនឹងណែលោកបណ្ឌិតមាសនេះstay with us នៅជាមួយយើងបន្តទៀតហើយខ្ញុំយល់ថាបងឈូនតិចទៀតត្រូវទៅសម្ភាសជាមួយវិទ្យុ daily ម៉ោង11អត់អីទេបើដល់ម៉ោងបងអញ្ជើញចុះប៉ុន្តែមុននឹងដល់ម៉ោងហ្នឹងសូមបងចូលរួមជាមួយនឹងយើងខ្ញុំជាមួយនឹង Professor Joseph Wronka ដែលលោកនឹងបង្ហាញអំពីសិទ្ធិមនុស្សនៃជាតិដើមហើយយើងចង់ដឹងចង់ឮម្ដងទៀតហើយលោកមាសនេះដូចជាដាច់ហើយបណ្ឌិតមាសនេះ stay on please okay you need to enable attendee screening. I will share this. Let you share the screen. Okay, thanks. Okay, yes. Okay, welcome Professor Joseph Wronka, my friend Joe. Welcome back.
Good to see you. We have a great difficulty in technology for 15, 20 minutes. So now you can stay till 11, right? Yes. Yes. Okay. So without further ado, we let you continue with the presentation from last time to finish your presentation, and then we'll discuss about the indigenous people's rights up till 11 o'clock. Please leave like half an hour for discussion. It's more lively that way. All right. Oh. Or yeah, I could stay till 11:15 maybe. Or all right, 11:15. Okay. That's good. 11:15. Okay. Okay. So, So start your presentation. Yes. Okay. okay. Well, I hope you could see my slides now. Can you see them? We can. Yes. Okay. So okay, good. So how about if I do this? Can you see them now? Can you Yes. see it? Okay. Yes. Okay, great. So I have about 24 slides, and what I'm going to do is give a very brief summary of what I did before, and I would recommend going to the link to the show that was on, I believe, on August 9th. Yes. Just a brief review. When we talk about human rights, we really should talk about the Universal Declaration of Human Rights. Oh yeah, so what I'm going to do today is talk about indigenous people, and then talk about August 5th as the new International Day of Lockdown Territories. And then I'm going to talk about the election, say a few words about Joe Biden and Donald Trump, what they have said on human rights. Yes, Donald Trump did speak about human rights. And then we could talk. So I have 24 slides. I want to do a little bit of a review. All right. Excuse me, Joe. Joe, yes. could you adjust your screen a little bit? We just see you from your mouth up. Okay, you got. All right. Is this yeah, better? yeah. That's good. That's Yeah. good. Yes. Yeah. I have to apologize for the background. It's kind of messy. That's like okay. my We own. understand. Okay. All right. Okay. Fine. So we have here the Universal Declaration of Human Rights. Very briefly, it has 5 notions. It talks about human dignity. It talks about non-discrimination. You shouldn't discriminate on the basis of race, national origin, sex. Talks about civil and political rights, which we'll see Donald Trump is supposedly strong on civil, like freedom of religion and freedom of speech. Then it also talks about economic and social rights, which is rights to healthcare and shelter. It also talks to solidarity rights, which is a right to a socially just and international order of self-determination, which has direct relevance to indigenous people. This is a review. I'm going to go rather quickly. And when we talk about rights, we have to talk about the human rights triptych, the Universal Declaration in the center, and then the conventions that follow it that further elucidate these principles I just mentioned, and then monitoring committees such as human rights reports. I assume you could all see my cursor, right? Yes. Okay, so human rights reports. I'm going to talk about 2 reports now that Cambodia made to the Human Rights Council. And also, anyway, these conventions, there's about 9 of them, and this is the United States record. We've ratified 3. Your wonderful country, Cambodia, has ratified 8 of the 9. So you're doing a lot better, okay? And like we discussed last week, there's a whole school of thought that says it's all show, just makes it look good, and you don't follow through. I mean, that's one school of thought. Take it for what it's worth. Now, those conventions came from what are called guiding principles and declarations. I'm kind of going a roundabout way here. There are guiding principles for business. There's guiding principles on mental illness, medical ethics, eradicating extreme poverty, and peasants. Peasants, by the way, is a big deal and is directly relevant to indigenous people.
because what's going on in rural areas is pretty bad. Nobody really knows about it. So they had that. But the one of the main documents on Indigenous people is this Declaration on the Rights of Indigenous People that I want to talk to you about right now. And like I said before, August 9th was the International Day of Indigenous Peoples. This was a day that they set up a working group on the right to Indigenous people. And the United Nations endorsed that document, which they call UN DRIP. I don't like the acronym. And Cambodia endorsed it immediately. And the human rights reports, the UN is saying, Cambodia, you just jumped on this immediately, but you're not doing anything. I'm just telling you what they said. The United States was the last to endorse that in 2010. What does it say? Very briefly, Indigenous people have the right to self-determination, to pursue their economic and social development, to strengthen distinct cultural characteristics. They shouldn't be continually killed anymore, full guarantees against genocide, redress of deprivation of cultural values, the right to repatriation of human remains. I mentioned this last class. I was at a conference, and reportedly the Smithsonian Institute, which is in your city, sent back the remains of bones in cardboard boxes with styrofoam tablets, and everybody was very upset, as they should be. No respect, special protection in periods of armed conflict, no forcing to abandon lands for military purposes, and the United States, of course, has a problem in this area. What went on in New Mexico. I'm going to go through this rather quickly. The right to education for Indigenous children is very important. Education shall include its own language appropriate to cultural methods of teaching. The right to establish one's own media in Indigenous culture. The right to traditional medicines. Indigenous people have to have the protection of vital medicinal plants, animals, and minerals. The right to maintain and strengthen distinctive spiritual and material relationship with lands, waters, and seas, including sea ice, flora, fauna, to prevent state from interference from encroachment. When I was in Alaska, I would notice some of my Inupiat colleagues, they would literally stare at the ice coming down during springtime, and I don't know, for like hours. I think it was like a spiritual something. And then there's full recognition of cultural and intellectual property. So those are some of the basic principles of UN DRIP. Now, the question is, this is about Cambodia. How is Cambodia doing in regard to UN DRIP? Okay. And this is what they said. This came out in January 2020. Now, this is supposed to be working towards a creative dialogue, but people get very defensive and they want to tell the UN to go do whatever. But I'm just telling you what they said. And it's supposed to lead to a creative dialogue. So let's talk for a minute. According to the UN Monitoring Committee, the reports I mentioned before, there are roughly 24 groups of Indigenous people, in addition to refugees and asylum seekers. And they don't really have good data on these 24 groups of the Indigenous people and refugees and asylum seekers. So they have to have more disaggregated data, it's called. Well, I don't really know all your groups. I did a little research. You have a Khmer, I'm not sure exactly. But in the United States, we have so-called Eskimos, I put that in quotes, Navajos, Aztecs, and the question is, how do each of these groups do? We tend to lump them all together, which is sort of racist in itself.
There is concern about, in Cambodia, indigenous people having lack of access to education, healthcare, and adequate standard of living. Apparently in Cambodia, there is insufficient free and informed consent with indigenous peoples on communal land titles, while natural resource extraction and commercial and industrial projects continue. We have that problem too. What's going on in Jekyll Island and also in Alaska. There is intimidation and attacks as indigenous people try to exercise their rights to communal land. The United States has this also out west. They want to build all these fracking things. And Cambodia, there's also a too lengthy and bureaucratic land titling process that prevents indigenous groups from registering land. And I want you to think about this and respond. There are prolonged land disputes that have left indigenous people homeless and their lands susceptible to land grabbing. However, it did say in a positive, what's positive is that Cambodia has enacted a strategic plan for the development of indigenous peoples 20 to 24 to help resolve the aforementioned issues. And what I read, they were very happy about that. And I have to say, a lot of people say the UN, according to the New York Times once, they said it was filled with third world dictators or something. But I don't know, it does seem to have an effect. It eventually seeps into consciousness. Now, that was what is called CERD, the Convention on Racism. I showed you the list before, and that was one of those 9 conventions. What I did for this presentation, I did a little more research, and I wanted to see another report, a most recent report, and on what the UN had, and it had a report on CEDAW. Some of you might have heard of CEDAW. CEDAW is the Convention on the Elimination of Discrimination Against Women. So I just wanted to see what the UN said about the rate of how are indigenous women being treated? In the United States, it's pretty bad. Rapes go, I don't know, they don't really look at them, and it's just a serious issue. So this is what they said about Cambodia. And again, I say this with humility. Every country has their problems, but I'm just telling you what they said. There is a rate of child marriages that is very high in indigenous and rural communities. There's a concern that women are prohibited from remarrying within 120 days of divorce. There are also problems of access to effective remedies or solutions to their problems. Now, what the United Nations did, or this monitoring committee to that report, they kind of lumped together the indigenous people with rural women, ethnic minority groups, and women with disabilities. They said these are the, I think it's 4 categories, or 5, including indigenous people, that seem to have many of the similar issues. There is stigma regarding to registering complaints for rape and domestic violence. Judges have negative attitudes, and so do law enforcement and lawyers toward reporting of violations. There's just limited ways to seek remedies. There is corruption and lack of independence of the judiciary that impedes women's access to justice. And then it says that women, and this includes basically, they lump together, like I said, indigenous, rural women, minority women, and something else I said there, I forget. That there needs to be a need to reallocate and distribute land so that women have equal ownership.
There needs to increase tenure security for women living in informal settlements and improve their access to housing. There needs to increase quotas that give women more economic opportunity. There is a lack of representation of women in political and public life, and there needs to be an awareness of the full, free, and democratic participation of women on an equal basis to men in political and public life. And I don't know, our Congress is supposed to have quotas for minorities. It's supposed to be affirmative action, but it doesn't do anything. Places like India, they literally reserve seats for Dalits. I don't know what you do in Cambodia, but whatever it is, it seems to, you seem to need to work on it. Of course, so do we. Now look at, I don't want to really belabor this much, but all that stuff. Now look, and I teach in a school of social work and I teach policy. This is kind of complicated. I don't want to get into it that much because I want to talk about lockdown territories and then the election. And basically, this is kind of looks like gobbledygook. I don't want to get into it. I just want to say, if you're going to resolve a problem, you have to do it in a multi-pronged way. You have to do it proactively, and then you have to do it reactively, okay? What this basically means is something like this. If you want to deal with mental illness, and when we're talking about mental illness, we're also talking about suicide, to some extent alcoholism. You have to know how to counsel people, which is more micro-clinical. You have to, but you also have to go upstream to see what's giving people a lack of hope, because suicide and mental illness is a function of a lack of hope. If you want, so this is upstream, this is downstream. If you want my personal opinion, if you want to stop mental illness, suicide, you know what you do? You implement the UN Charter. The UN Charter and the Universal Declaration of Human Rights says everyone has a right to a job, a good job that is meaningful, that is socially useful, pays good wages, it gives people hope. This is what you have to do, all right? Okay, so I just want to say a few words about that model, and then I want to get into the lockdown territories. And Pandita, my friend, said he wanted to have some time for discussion. So look at, this is, there is a meta macro way. Let's talk about alcoholism. Alcoholism in the United States among indigenous people is a serious problem. I think it's an example of colonial domination. Do you see this up here? Colonial domination. Europeans who settled the United States and also Cambodia, you know what France did, and you know what the United States did in Vietnam and Cambodia, who have European background. They said they got to use my drug. So they have, Europeans and descendants have a strong, what's the word, adaptation to alcoholism. So no wonder you have problems with alcoholism with indigenous people, okay? If you implement the Declaration on the Rights of Indigenous People, it talks about ways to develop culturally appropriate interventions. This is a whole class in itself. I guess I'm sorry I can't get into everything as much as I'd like to. I just have to pick and choose. But I just gave you some idea. You have to implement the UN DRIP. That will help your treatment methods. On the macro level, you have a whole population approach, it's called. It's a little complicated to get into. But indigenous people, and again, this is a generalization, I know, but by and large, they tend to keep things in.
They don't really express their feelings. And I know that they're all different throughout the world, but I'm just sharing my experience. So what some people have done, they have had weekly sessions among children to express their feelings so they don't keep things in and then kind of escape through drinking. The meso level is looking for people who are at risk. Again, this is kind of complicated. If you look at this, you can maybe study it a little bit, or you can write me an email. I don't care, I'll get back to you. We have to find who's at risk for becoming a alcoholic, and we have to find culturally appropriate interventions. And remember Nancy Reagan? Yes. Remember? Yeah, basically what did she say? How do you Just say no. Just say no. This is totally absurd. It's just absurd. In indigenous culture, I don't know about you, but it's like me walking by the Polish food aisle at the supermarket. If I see kielbasa, I'm not going to just say no. I'm going to eat it. Okay. So there are some people that talk about on the meso level, rather than saying no, what seems to work is giving letters to the children, which says that my grandmother does not want me to drink because they respect their elders. A peer says, come on, let's go drinking, let's have pizza. Well, pizza, that's another story. But carrying this letter is a lot better than just saying no, which shows total ignorance towards different cultures. The meta micro is simply a way of getting help through peers. We have in white culture, so to speak, who have Alcoholics Anonymous. Okay, that works. But we also have the Native American church, which also works. In the Native American church, people actually take psychedelic mushrooms, to tell you the truth. It's legal, but that's what they do. And the New York Times had a whole article on this just this morning. They'll, at 6 o'clock at night, they will have festivities till 6 in the morning. And it's not anonymous, it's just a different way of healing. And then we have quantitative and qualitative approaches, which looks at best and worst practices. So there, I summarized an entire course in 1 minute. Let me just go on. I want to talk to you a little bit about, unless anybody has a burning question. Let me just go on. Okay, yeah, go on. I'll just go on. Okay, okay. Good to see you again, Rithipol. You have a distinctive smile and laugh. You're always up to, this guy's always up to something. Watch out for him, I tell you. Okay. Reach for the best, yes. Yes, that's what I say. Then we have the new International Day of Lockdown Territories. Remember this. This is August 5th. And this was initiated by the Organization of Kashmir Coalition. The Organization of Kashmir Coalition consists of the Indigenous Peoples Coalition, the International Human Rights Association of American Minorities, the World Muslim Congress, I believe, as far as I know. They all got together and then said, look, at Article 13 of the Universal Declaration says everyone has a right to freedom of movement and resident within the borders of the state. Lockdowns now are becoming a common feature. Look what Modi did in Kashmir. It's top down. In other words, they shut down the internet, you can't travel. In many instances, you can't get out of the house. It is a top-down, unilateral, undemocratic, and unconstitutional state-enforced requirement to oblige people to stay indoors within the physical confines of their homes. That's what's going on in Kashmir. That's also what's going on largely in Palestine. But let's talk a bit about Kashmir, the Kashmir Coalition. They're really concerned about this. So it's under siege because they have closed all educational institutions.
They have a complete prohibition of freedom of assembly and expression. There's a total shutdown of mobile internet services, social media, and a steep increase in human rights violations, human rights defenders getting arrested, things like that. Now, let me just move on. So Kashmir stinks, what's going on in Palestine stinks. And according to Alfred de Zayas, a friend of mine, he was a special rapporteur on a socially just international order, whatever it's called. He basically wants to make sure that the global distribution of wealth between the rich and the poor countries, you know, it's getting out of hand. This has got to change. And what Alfred de Zayas said, the General Assembly, he's a big shot, should consider amending its rules and procedures to allow participation of indigenous and non-represented peoples. Okay, what happened here? I went back. Did I go back? I don't know what happened. Okay, here we go. So he says because we have lockdown territories in the United States, and basically they're called reservations, but you know, they're pretty much, you really can't do anything there. They're very far and remote, and the internet rarely works. And what Alfred de Zayas said, that there are many non-represented, marginalized, and disempowered peoples who are under occupation, and they should have a genuine opportunity to participate in decision-making processes. Here's some more stuff on that. The freedom of movement is breached. They can't move. In Palestine, about 3 years ago or so, 245 women gave miscarriages, pregnant women miscarried. That's what I read, okay? While they were waiting on those lines to go between the Palestinian and Israeli territories. That is hardly freedom of movement. The most extreme form is weaponized. I think you see that in Kashmir. People are there with machine guns. The whole thing is terrible. And the intent of such a lockdown is to destroy a specifically targeted national, ethnic, cultural, linguistic, or religious group as part of, by conducting targeted killings of particular members of said groups through extrajudicial killings, arbitrary executions, arbitrary arrests, and detention, and also the disappearance of people working for human rights. There's also the destruction of environmental, ecological, and physical morphology of a people's ancestral homelands. This is going on all over the United States with indigenous people. People have been worshiping for ages at these places, and then they say, get out, it's ours. You can't worship anymore. People need to do PhD dissertations on this. But you see a lot of this in India. I don't think Muslims are really granted the freedom of religion. It's not just in India. I was in Pakistan. I don't think that, I knew this guy. He was head of the Human Rights Voices for Minorities. And he wanted to show me the way Christians are treated. But I was, as there was a Fulbright, the Department of State said, you better not go because I go into all these alleyways and stuff. But we just do this. We basically treat people of other race and religions very poorly. I mentioned Alfred de Zayas. I'll mention him again. He says that we have to look at how we have lockdowns in Alaska, Australia, Canada, Chile, China, the Dakotas, French Polynesia. That's another one. I can tell you a story. And I don't want to get into it. Well, maybe.
They had a meeting at the UN on French Polynesia, and there was no representative from France there. It was bizarre. The guy came walking in at 10 minutes after it was over, before it was over, and he said, this is politically incorrect. He said, I am sorry, I am very late. I'm sorry, making fun of his accent. But thank you for telling us about the problems we are causing in your country. And the guy the indigenous person from French Polynesia, he said, I travel 9,000 miles and I get 10 minutes with the French representative. The whole thing was sick. So he brought up Northern Africa, Sri Lanka, West Papua. He did not mention Cambodia. Now, for about 5 minutes, what I want to do is talk about Joe Biden and talk about Trump. Now, what I like to do is look at presidential discourse or presidential candidates' discourse. What have they said about human rights? The best way to see how these people have summarized their thoughts is to simply Google December 10th, which is Human Rights Day, and then put down Joe Biden, Donald Trump, Mike Pence, see what you get. This is what I got. Joe Biden said, we must be concerned about the current assault on vulnerable communities. He mentioned Islamophobia, xenophobia, anti-Semitism, the languishing of the Uyghurs in China. I just came back from China and I asked them about that. I don't know, we can't get into everything, but they said the West is just exaggerating. I don't know. The Rohingya in Bangladesh. And Biden said the world needs to be based on fairness and opportunity for all people, regardless of race, ethnicity, religion, sex, gender identity, nationality, and sexual orientation. Biden said we need to stand up for rights of women and girls, LGBTQ. I'd like to add I, which is intersex. 1 out of 2,000 children, well, babies are born intersex. Well, anyway. Persecuted ethnic and religious minorities, those with disabilities, and marginalized groups. Okay, so that was a summary of what he said. Now, let's go look at Donald Trump. What did he say on the last International Human Rights Day? Donald Trump gave strong support for the U.S. He said, we have to have strong support for the U.S. Bill of Rights. And then I'm taking this quote, which has served as a guarantee of, quote, our most cherished freedoms, the right to practice the religion we choose, the right to speak freely and openly, the right to privacy, and the right to keep and bear arms. Did you hear me? So bearing arms, this is what he said. It's a human right. I'm just telling you. Mm-hmm. Take it for what it's worth. He says freedom of speech is a fundamental right that must be guarded vigilantly. He signed a protective order protecting free inquiry and open debate at universities across the country. In a weird kind of way, let me finish, all right? I'm on his side with freedom of speech, but I mentioned 2 weeks ago, Karl Marx said that civil and political rights is a facade of capitalism. Only the voices of the wealthy are heard. And also in some universities, I hate to say this, but some very conservative colleagues, people don't like them when they speak, they roll their eyes and everything else. I don't give a crap. They can say anything they want, as long as it's not exceptionally offensive. There needs to be open debate. And sometimes I've noticed that very conservative people, I don't know, just nobody listens. I don't agree with them, but they have every right to say what they want. And he recognizes the Universal Declaration as inspired by the U.S. Bill of Rights, recognizing the inherent dignity and equal and inalienable rights of all members of the human family. The Universal Declaration said Mr. Trump can protect us from the abuse of government power.
Millions around the world suffer from unjust imprisonment, religious persecution, and countless other human rights abuses. According to Trump, I don't know, I do have problems saying President Trump, sorry, what can I say? But the US will stand up for individual freedoms and against all forms of oppression, which sounds good to me, but does he follow through? So look at, my last slide is a picture of Crazy Horse. He's the indigenous spiritual leader of the Lakota Sioux. They're doing a monument to him. I mentioned this about a month ago or so. They're putting a monument in his image. It is not far from the Mount Rushmore, but Trump never mentioned this monument to Crazy Horse. But the spirit of Crazy Horse should guide, I think, all of our efforts to move the world towards human rights. What's the spirit of Crazy Horse? Peace, humility, and everlasting love. Thank you for listening. So we could have discussion now. comments, Yes. questions, discussions, arguments, debates, Yes, criticism. yes. Say anything your little heart desires. All right. Let's stop sharing the screen first, Joe. And okay, thank you. Okay, now we open the floor for discussion on what Professor Joe has said. សូមជូនទៅបងឈួនមុនបងឈួនបញ្ញាប់ចេញមុនគេបាទ did he go? Oh no, not yet. បងឈួនជើញបងមាន question មាន comment អីទេបង Well, I am sorry, I don't have any question. I just interested to listen to you. Yeah. You can make a comment. Thank you. Okay. Thank you for your presentation. Okay. Okay. Now we go to Bang Mandarin. Joe, we have a representative from Cambodia Crown. We use the rights of indigenous people in Cambodia as a model. And then whatever the Vietnamese demand for the rights of indigenous people in Cambodia, they totally rejected our rights in Cambodia Crown in South Vietnam. Okay, I let the representative speak. Okay, and Jane Bang. បាទជាបឋមសូមអរគុណលោកបណ្ឌិតសូមជំរាបសួរអស់លោកបងប្អូនយើងគ្រប់គ្នាលោក Professor Wronka. My name is Manton. I'm from the Khmer Cambodia Crown Federation. I don't know how much you know about my organization, but here I would like to brief you a little bit before I have a question. Okay. Khmer Krom, before the Vietnamese come in, took over, we packed up Cambodia. In the early 17th century, the Vietnamese, they moved from the north because they fight each other. So one group, the Nguyen, moved to the south, and gradually the people get more and more and more, and they took over our land. And so we, the Khmer, left since that time, our ancestor. And right now, we have an organization we call Khmer Cambodia Crown Federation. We fight for the right of the Khmer Krom people in South Vietnam. But unfortunately, the Vietnamese government, they signed the Declaration of the Indigenous People right, but they not follow up. And especially, they said that in Vietnam, there is no indigenous people, only ethnic minority. That's what they say. And so that's weird. Wow. Yeah, that's weird. I think nobody believed it. But the question is what we can do now, what the mechanism of the United Nations, and we can go to complain to. Okay, that's my question. Thank you.
Well, a lot of the stuff you ask, man, I don't have the answers to everything. But I want to say, first of all, this is the Cambodian World Council. If you have issues with Vietnam, shouldn't you have people from the Vietnam World Council in your group? You could talk with them about this. I don't know. I'm just throwing that out there. Okay. The other thing is you really should try to hook up with members of the Human Rights Committee that come up with those reports on CERD, which is the one on racial discrimination, and women, and also there's one on children. The report is something like 6 years late. You should try to hook up with these people and tell them your concerns. And that might be one way to do it. But that's going to require research. Who writes the reports? How can you provide input into the reports? Apparently, Cambodia does have a pretty good, what's the word, consultation with NGOs. So that's what I would recommend. The other thing I would recommend is look at. A lot of this has to do with education. And I got that from my thesis advisor, Rithipol, who you know. He's an evil man. He has horns and a tail and a goatee. I think he did away with the goatee because he was chair of the American Socialist Party. Very evil man. It's a joke. But David Gill would tell me that a lot of this is education. We have to talk to children about these human rights documents. We have to talk to them about what is the UN DRIP, how is it related to things, and just have a discussion. So those are some things I think we could think about. Of course, in these days, it takes something like 3 incomes to support a family. And you have to work. I mean, you know, this stuff you sort of do after 5 o'clock. If you're a privileged professor such as I, you can go to the UN and you could bring this stuff up. And, you know, I mean, that's a good way to do it. Can I go back to something that was just said about Vietnam did not acknowledge any indigenous people in its country? I find that very strange, but my initial reaction is, well, the United States, I guess, won the Vietnam War. And in the United States, we barely recognize indigenous people. So Vietnam is just following suit, I guess. But on behalf of my country, we do recognize that indigenous people have problems. But I find that very difficult to believe that Vietnam did not recognize they have indigenous people. I mean, that sounds kind of strange. But Yes. what do I know? I don't know. Yeah, I actually we attend the UN DRIP, attend the CERT, attend the UN PFII, attend all kind of forum in the world. And we went to to State Department, 2-3 times a year. We report all those problems, but until today, so nothing happened. I know nothing. Okay, I know nothing happens, but we have to keep on going. Okay. Hey, look it. If I could name drop for a second. I know Noam Chomsky. I met him through David Gill. I told him once I was going to the UN. And Noam Chomsky writes anybody. He's kind of a famous guy. So he said, look at Joe, I'd like to give you a quote from Confucius. The wise man is someone who keeps on trying, even though he knows it's useless. That's a Confucian maxim. Okay. Okay. Yeah. You are very wise, sir, and you just have to keep on trying.
It's not Yes. just the UN, it's the African Union. They're thinking of having the European Union, the Organization of American States, and there are some people that are trying to develop some kind of similar human rights regional organization in Asia. I don't really know the extent that it has gotten, but they are all kind of top down, and we just have to keep on trying, even though we know it's useless. Now I could keep on trying because I'm a tenured professor and I go to Geneva and I'm cool and everything, but how about people that have to support well, I had to support a family. I don't want to get into that. They're grown up now, but see, they're in the back. Aren't they cute? But it's sort of like it's a subtle kind of way of keeping things the way they are. In the United States, American students, they're in debt for, I don't know, thousands of dollars, and they have to support their families. It's very difficult to go upstream, like I said before, and try to change things on such a grandiose scale, as you mentioned. But we have to keep on trying, even though we know it's useless. Anyway, so I don't want to monopolize. Mandarin, speak to Professor Wronka about the attempts or your efforts, your group efforts to be accepted as the consultative status group with ECOSOC. With ECOSOC, the Vietnamese ran a campaign against us there, and they blocked the admission. Okay. Yeah. Okay. Thank you. Yeah. My organization is trying to applying for the consultative status at the ECOSOC since 2012. Since 2012. At that time, the ECOSOC, they have the committee to see the application. That committee includes 19 countries. That includes US, China, Russia, something like that, and they approve it. They already approve it, and usually when that company approve it, when they go to the council, go to the ECOSOC, they just stamp it. That means just approve it. But when our case go to the council, the Vietnamese they campaign against us, But because at that time the Vietnam government is not a member of ECOSOC, and so they try to gather some support from other countries. They some especially from Southeast Asia, from Asian, but the Cambodian is not signed with them. Not signed with them. I remember the outside Southeast Asia is Venezuela. That's it, and so they have to vote. So the council, vote. It's a vote we lose because Vietnamese campaign really hard. They bring the people from Hanoi, to New York, and the campaign really hard, and so we lost. So on 15 and by the law of the ECOSOC, by the rule of ECOSOC, after 3 years we can apply again. So on the 15 we apply again. 15 we apply again, and then they block again. And so on the 18 on the 18 we apply again, and now it's still in there, And I told to my people, I said this we gambling with our money. We have nothing to lose, so keep trying, just like you say, keep trying, Okay. Yeah, I would recommend you got to keep on trying. Yeah, the UN is just extremely political, and it's too bad.
And I do not like what my country did in Vietnam and Cambodia. I cannot help but think the United States was behind some of that. And I could ask you a question. Who do you think won the Vietnam War? I don't want to get into that maybe, but I don't know. The United States has so much power at the UN. I don't know. Maybe they put Vietnam up to that. I have no idea. I love my country, actually. We do some great stuff, but we got our problems. But if you keep on, you just got to keep on trying, and it's a good foot in the door to be on that council. Well, that's great. I didn't even. Yeah. It's great that you're trying that. That's tremendous amount of time and money and frustration. It's great. We had contact with the State Department regularly. So last year, Vietnam and US, they have the what they call human rights dialogue. So before they had dialogue with the Vietnam, the State Department called us, go to State Department, And last year I went to State Department, and before we left, I forget her name. She asked me, so just two things, that what you want me to tell the Vietnamese government. I say, okay. One, we want to have the organize for the Khmer Krom labor. Right now around the Saigon, they call Ho Chi Minh City, around the Ho Chi Minh City, Saigon, 100,000 of Khmer Krom is work there. And they have no organized at all. So when we have the New Year, our Khmer Krom New Year, they call Chul Chlam, or Ban Sen Dom Ta, just a few next week, and they have no right to take that day off. So we need to have the organize for that labor for our youth there. And two, we don't want the Vietnamese government control our religion. Right now, Khmer Krom, Khmer Krom, right now we have more than 400 pagoda, about close to 10,000 Buddhist monks. But we have no unique organization for that, for our religion, because our religion is divided by province, and the state control each of the of those provinces. So that's, I ask you, for that too. I think what we report or what we complain to State Department, they tell the Vietnamese government, but that in secret, we will know that about years later, but for sure they will put some pressure to the Vietnam government. But human rights is not important that the interest of the United States. That's the point, They try to have, but the interest, the interest is too much, Okay. Thank you, Thank you. Mr. Tran. And now we have a good connection here. Our best friend, Professor Wronka, has a good connection with the UN. Also, Professor David Hawk has a good connection with the UN. I will provide you the Khmer Kampuchea Krom Association with both of these professors' contact, okay? Okay. And, yes, and also before we let you go, Joe, we like to have Dr. Nicole have a few words. Maybe she could help, because we have a working group and have a good lawyer, and the organization that is guiding the working group is fully ECOSOC status member at the UN. So please, Dr. Nicole, have a few words if you could help our brothers and sisters of Kampuchea Krom Federation. Yes. ចាជំរាបសួរលោកម៉ាន់រិនចាចាលោកម៉ាន់រិនហើយ In English, please. Oh, hi លោកម៉ាន់រិនខ្ញុំ Nicole, Mr. Mandarin and I, we know each other very well. Yes. For many years, and as you know, you have met Davison
from Save Yeah, Cambodia. yeah. And you're aware that TAB Save Cambodia has ECOSOC status. So we have extended invitation, and we have an open door, for you anytime, Lukmandan. Okay, thank you. Yeah. Anytime we're there to help you. Okay, thank you. Yes. Yeah. So just you have my my email after this. Yes. So Yeah. we can talk again. Yeah. Okay. Yes. Thank you. Now, Mr. Tân Giáp is the head, the president of the Cambodian American for Human Rights and Democracy. Why don't you have a few words with Mr. Mandarin and Professor Wronka, Phon Tân, if you could help. Let me ask you to unmute. Can you hear us? You're still on vacation in Mexico. Okay, Phon Tân. Okay. Well, some our senior president, honorary president from Montreal. Where's Lukman Kolnok? Before Professor Joe say goodbye, we have a few more minutes. Thank you, Rithipol, and hi everybody, and thank you, Professor Wronka, and I understand very well your presentation. It's a very good presentation, and but I don't have any question, and you can continue, please. Thank you. Okay, thank you. Now, another honorary chairman, Mr. Marit Chang. Please, you have any comments? Okay. Hello, everybody. From Washington State. Yeah. And I'm very happy to meet Mr. Wronka again today, and you have brought very important issue to show the Cambodian people and have an example from around the globe. It's a very important question for Cambodia and Vietnam about the human rights issue. It's still in trouble over there. So it's I want to you explore more to help people and to take your information to solve the problem in their country. I would like to say thank you to Mr. Wronka and everyone who thank you. Today. Thank you very much. Yes. And our chairman, in honorary chairman, Lộ Hiêm Chu Bang Văn Xó trong miền xa ấy thế bạn chưa bạn? Yeah. Sorry. Okay. Yeah. No, I just want to say thank you to Mr. Wronka. And can you make it the Kampuchea Krom project of yours, inside or whatever? No. Yeah. And this keep provide some advice to the group. It's very good. Thank you. Thank you. Okay. I'll do whatever I can. Yes. Okay. Now, before you you say goodbye, Professor Wronka, Joe, a word about elections? Anything? Any prediction? Any wish? Okay. I don't. Hey, look. I'm a kind of prejudiced guy. I kind of hate all politicians. How about that? And it's kind of a distraction. It's just weird. You're sort of voting for Tweedledum or Tweedledee. I wanted Bernie Sanders. There's so many social, because Bernie Sanders on human rights was right on.
he said it, healthcare, security in old age. That's what I wanted. But there's so many social problems out there, and poverty, and they never mention poverty at the DNC or the RNC, drug abuse, things like that. And it's kind of a distraction. We're basically voting for Tweedledum or Tweedledee for the multimillionaires club. Okay. That's all I have to say. But we got to vote. I'm voting for Biden. What the heck? Okay. Anyway, thank you. Okay, Dr. Wronka, how's your French? I know it was very good when we were together at Heller. We have a person from France here. Okay. បងធំលឺទេលឺអាចមានភាសាបានទេអាចនិយាយបារាំងបាន Yeah, you can speak French. Yeah, you can speak French. But the thing is, he's still connecting. No, he's not. Okay, now the last person, the youngest in the group, but he's in his 50s, not too young, but relatively young. On the wood, I don't forget you, on the wood, before we say goodbye to Professor Wronka for now. And he has our open door invitation. He is a friend of mine, a friend of ours now. Yes. So anytime that he has a slot and we need him, he'll be here. Yes. Okay. Ravut, on Ravut, you have a word? Hi, Bronca. Just a comment on upcoming election. It is very important, how the fate of the world will go, so take it seriously. Thank you. That's all I have. Okay, I think Professor Wronka needs to go, and we'll let you go. And you have your street address. Can we send something to you, your office at the university? Well, I don't go there that often, but I'll because of the COVID. Text me your street address, home address, okay? Text me that. 4 Chadwick Court, Amherst, Massachusetts. Don't say it in public. Okay, you're right. I shouldn't say it in public. I'll send it to you. Yeah, send it to me. Good. Okay. We have little things for you, a souvenir. Okay. Thank you again, my friend, our friend. It's a very good presentation. Last time we hit the record, it was like 2,300 views. Okay. We'll see this time. And so again, we appreciate your presentation. Okay. And whenever we need and whenever your schedule permit, we'll invite you back. Okay. Okay, it'll be a pleasure to come back. Thanks everyone for listening. Thanks for your feedback. Yes. And all the best with your work to improve the human rights of Cambodia, even Vietnam, and throughout the world. Okay, yes. Thank you. It's a pleasure. Thank you. All right. Thank you. Have a good rest of the weekend. Yes, you too. Yes. I should get going. Okay. Thank you. Thank you. Okay. Bye. Right. Bye now. Maybe you should erase my address if you can. No. Okay. Okay. No, take care. We didn't hear it. We didn't hear it. Okay, that's right. Okay, thanks. He means erase it before you put it on Facebook. No, that's okay. You don't have to. It's okay. It's okay. No one dislike you. We all love you. They all love you. Okay. All right. That's good. Okay. Thank you. Okay. All right. Thank you, Joe. Thank you, Professor Wronka. See you. Thank you. See you again. Have a good weekend. You too. All the best. Bye. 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 Okay. ឥឡូវយើងនៅអ្នកដឹកនាំសហគមន៍យើងហើយនឹងកិច្ចការរបស់យើងនៅបន្តទៀតការផ្សះផ្សាជាតិសាមគ្គីជាតិហើយនឹងកិច្ចការដែលយើងត្រូវធ្វើសម្រាប់ប្រទេសជាតិយើងខ្ញុំសូមសង្ខេបអញ្ចេះមុននឹងយើងបន្តនៃកិច្ចការនេះសំខាន់ណាស់ពីព្រោះ
ប្រទេសជាតិយើងហើយនឹងយើងគ្រប់គ្នាទាំងក្នុងប្រទេសទាំងក្រៅប្រទេសកំពុងតែប្រឈមនឹងបញ្ហាដ៏ធំធេងហើយពិបាកទាំងអស់គ្នាយើងទោះបីជាយើងមើលតាមដានព្រឹត្តិការណ៍យ៉ាងណាតាមអ៊ីនធឺណិតតាមព័ត៌មានសារព័ត៌មាន TV វិទ្យុអីយ៉ាងណាក៏ដោយយើងមិននៅក្នុងប្រទេសផ្ទាល់នៅកម្ពុជាក៏ដូចជានៅកម្ពុជាក្រោមយើងដឹងអត់អស់ទេហើយយើងទទួលព័ត៌មានពីខាងក្នុងមកភាគច្រើនដែលយើងឃើញយើងដឹងយើងឮនឹងច្រើនតែរឿងផ្សេងហើយកិច្ចការផ្ទៃក្នុងអ្នកចាត់ចែងកិច្ចការផ្ទៃក្នុងទាំងខាងអ្នកប្រឆាំងទាំងអ្នកខាងដឹកនាំទាំងបកគោណាទាំងគណៈសង្ឃទាំងស្ថាប័នគ្រប់ទាំងអស់ពិបាកជាទីបំផុតដោយសារអីដោយសារឥទ្ធិពលហើយនឹងអំណាចបាតដៃទី3ហ្នឹងនៅពេញទៅប្រទេសកម្ពុជាហើយដោយសារតែការជ្រៀតជ្រែកហើយនឹងការបង្ខំហើយនឹងមានជាការបញ្ចេញសកម្មភាពគ្រប់ផ្នែកទាំងផ្នែកខាងការពារផ្នែកខាងឃោសនាផ្នែកការបរទេសសេដ្ឋកិច្ចសពបែបយ៉ាងទាំងអស់ដូច្នេះយើងនៅក្រៅប្រទេសដំបូងយើងនឹកស្មានថាកិច្ចការនឹងងាយហើយនឹងយើងត្រូវតែយកការបោះឆ្នោតហើយនឹងលទ្ធិប្រជាធិបតេយ្យហើយនឹងមានមិត្តខាងលិចយើងនឹងពីអាមេរិកពីអឺរ៉ុបអីជាដើមនឹងទៅរៀបចំមានការបោះឆ្នោតសុចរិតយុត្តិធម៌ទៅយើងឈ្នះយើងទៅជំនួសអ្នកដឹកនាំតែម្ដងប៉ុន្តែដល់តែយើងធ្លាប់ឆ្លងកាត់សពបែបយ៉ាងមកឥឡូវហ្នឹងដល់អាណត្តិទី6ហើយបញ្ហាសពបែបយ៉ាងហ្នឹងចេញមកហើយអាការដែលយើងឮតាម public ផ្សេងអាការដែលបញ្ហាសពបែបយ៉ាងខាងក្នុងផ្សេងហើយខាងក្រៅក៏ផ្សេងដូច្នេះយើងយល់សូម្បីតែយើងគ្រប់គ្នាដឹកនាំសមាគមមួយដឹកនាំវត្តមួយដឹកនាំគ្រួសារមួយមានបញ្ហាសពបែបយ៉ាងជាពិសេសសមាគមហើយនឹងវត្តនៅសហរដ្ឋអាមេរិកនេះហើយនឹងអស់លោកដែលធ្លាប់ជួយខាងគណៈបកទាំងគណៈបកប្រឆាំងទាំងគណៈបកផ្សេងគឺថាមានបញ្ហាសពបែបយ៉ាងចុះតែមរំតែដឹកនាំប្រទេសទាំងមូលហើយសម្ពាធគ្រប់បែបយ៉ាងដូច្នេះយើងចង់បើកផ្លូវឲ្យទូលំទូលាយក្នុងការសន្ទនាចឹងហើយបានយើងបើកគ្រប់មជ្ឈដ្ឋានពីមហាជនហើយមហាជនទាំងប្រុសទាំងស្រីយុវជនទាំងប្រុសទាំងស្រីហើយនឹងសមាជិកខាងវប្បធម៌អរិយធម៌ខាងសិល្បៈនៅក្នុងវប្បធម៌អរិយធម៌ហើយខាងនៃបណ្ឌិតសភាខាងអ្នកអស់លោកអ្នកចេះដឹងនៅមហាវិទ្យាល័យសាកលវិទ្យាល័យយើងបើកដូច្នេះយើងនឹងអញ្ជើញជាបន្តបន្ទាប់អស់លោកពីស្រុកខ្មែរយើងហើយពីពិភពលោកយើងនេះពីរឿងកិច្ចការនយោបាយជាផ្នែកមួយទេជាផ្នែកមួយនៃការដឹកនាំក្នុងគណៈបករៀងខ្លួនយើងជួយផ្សះផ្សាប៉ុន្តែស្ថាប័នគ្រប់សពដតីទៀតដែលជាម៉ាស៊ីនដែលជាយន្តការរបស់រដ្ឋរបស់ប្រទេសជាតិយើងទាំងអស់គ្នាក៏មានការទទួលខុសត្រូវហើយត្រូវចូលរួមជួយដោះស្រាយដូច្នេះយើងនឹងរៀបចំការពិភាក្សារាល់អាទិត្យហើយនឹងយើងរៀបចំជាគណៈប្រតិភូចម្រុះថ្ងៃក្រោយទៅបន្ទាប់ពីមេរោគ COVID នេះត្រូវបានសាបរលាបទៅមានចរាចរណ៍អាចធ្វើដំណើរទៅគ្រប់ទីកន្លែងបានយើងនឹងរៀបចំគណៈប្រតិភូចម្រុះមួយចូលទៅ
តំបន់អាស៊ីគ្រប់ប្រទេសទាំងអស់មានប្រទេសភូមាប្រទេសសៀមប្រទេសលាវប្រទេសកម្ពុជាប្រទេសម៉ាឡេស៊ីជាពិសេសប្រទេសទាំង5 6ហ្នឹងដែលនៅក្នុងការការពាររបស់គណៈកម្មការទាំងសងខាងនៃទន្លេមេគង្គហើយនឹងមានការកាន់ក្តាប់ដោយសហរដ្ឋអាមេរិកហើយនឹងប្រទេសចិនគឺថាប្រទេសទាំង5ហ្នឹងមានកម្ពុជាលាវវៀតណាមថៃនិងភូមាអត់មានម៉ាឡេស៊ីទេដោយសារម៉ាឡេស៊ីអត់មានទន្លេមេគង្គហូរកាត់ដូច្នេះយើងត្រូវតាក់ទងខាងសហរដ្ឋអាមេរិកហើយនឹងខាងប្រទេសចិនហើយនឹងប្រទេសទាំង5ហ្នឹងគណៈប្រតិភូយើងនឹងចូលទៅធ្វើការសិក្សាស្វែងយល់ហើយនឹងជួយពង្រឹងពង្រីកទំនាក់ទំនងហើយជួយពង្រឹងពង្រីកស្ថាប័នគ្រប់វិស័យនៃប្រទេសកម្ពុជាយើងហើយរឿងនយោបាយដោយជំរាបហើយយើងអត់មានប្រកាន់គណៈបកណាម្ខាងទេប៉ុន្តែយើងអាចជួយសម្រួលក្នុងការចរចាក្នុងការសម្រុះសម្រួលក្នុងការយោគយល់គ្នាជាដើមដូច្នេះកិច្ចការយើងមានច្រើនណាស់ដូច្នេះសូមសង្ខេបប៉ុណ្្នឹងសិនយើងត្រូវតែធ្វើសកម្មភាពយើងមិនអាចប្រជុំហើយគ្រាន់តែសរសេរសម្បត្តិហើយអត់មានសកម្មភាពទេពីព្រោះសម្បត្តិយើងត្រូវតែសរសេរសូមសរសើរក្រុមការងារហើយនឹងក្រុមប្រឹក្សាយើងពេលណាដែលយើងត្រូវសរសេរឬក៏ចូលរួមក្នុងការផ្ញើសម្បត្តិជាមួយក្រុមការងារយើងធ្វើហើយលើសនឹងទៀតយើងធ្វើការបង្រួបបង្រួមនិងពង្រឹងស្ថាប័នទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទសូមសង្ខេបប៉ុណ្ណឹងហើយសូមអញ្ជើញអស់លោកអ្នកចាប់អារម្មណ៍ហើយនឹងពិភាក្សាអំពីកិច្ចការដែលយើងត្រូវធ្វើជាសកម្មហ្នឹងផ្ទាល់ហ្នឹងចំពោះការបោះឆ្នោតសពថ្ងៃនេះពីព្រោះបោះឆ្នោតនេះមិនមែនតែរឿងបោះឆ្នោតប្រធានាធិបតីទេបោះឆ្នោតទាំងសភាទាំងព្រឹទ្ធសភា1/3ហើយនឹងសភាទាំងអស់ពីព្រោះសភា2 ឆ្នាំបោះម្ដងហើយដូច្នេះយើងត្រូវចែករំលែកការចេះដឹងរបស់យើងរវាងគ្នានឹងគ្នាផងហើយនឹងចែករំលែកដល់ព្រះតេជគុណគ្រប់ព្រះអង្គនិងមហាជនខ្មែរដែលមើលតាម Facebook ទុកដូចជា instruction civic ដូចជា civic lesson sharing ឲ្យដឹងរបៀបរបបហើយយើងសូមលើកទឹកចិត្តយុវជនខ្មែរទាំងសងខាងនិងមហាជនខ្មែរទាំងសងខាងនៃគណៈបកទាំងពីរហ្នឹងគឺគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យឲ្យមានសកម្មភាពយ៉ាងពេញលេញហើយចូលរួមក្នុងការបោះឆ្នោតផងហើយចូលរួមក្នុងការឈរឆ្នោតជាបេក្ខជនតាមលំដាប់ថ្នាក់គ្រប់កន្លែងផងហើយយើងសូមឲ្យអស់លោកអ្នកដែលអ្នកដឹកនាំខាងគណៈបកម្ខាងជាខ្មែរហ្នឹងរៀបចំឲ្យគ្រប់រដ្ឋគ្រប់កន្លែងណាដែលអស់លោកជួយជាសាធារណរដ្ឋប្រឹងឲ្យអស់សមត្ថភាពឲ្យបានបេក្ខជនទាំងប្រុសទាំងស្រីហ្នឹងជាប់ឲ្យបានច្រើនខាងសាធារណរដ្ឋទៅហើយខាងប្រជាធិបតេយ្យក៏សូមឲ្យរៀបចំឲ្យរឹងប៉ឹងឲ្យជាប់ជាតំណាងរាស្ត្រជាសមាជិកក្រុមប្រឹក្សាសង្កាត់ឬក៏គណៈកម្មការសាលារៀនអីជាដើមឲ្យបានច្រើនទៅហើយដល់បោះឆ្នោតជាប់ច្រើនហើយយើងរួមសាមគ្គីគ្នាជួយសហគមន៍យើងទាំងអស់គ្នាហើយសូមផ្ដល់ព័ត៌មានឲ្យយើងហើយអស់លោករៀមច្បងនិងបងអស់លោកបងប្អូនទាំងអស់ហ្នឹងហើយនឹងបដិជគុណជាដើមសូមទាំងបងខាងកម្ពុជាក្រោមជាដើមសូមចែករំលែកព័ត៌មានហ្នឹងហើយលើកទឹកចិត្តខ្មែរគ្រប់កន្លែងហើយសូមផ្ដល់ព័ត៌មាននៅ
ក្រុងណាកន្លែងណាមានបេក្ខជនខ្មែរយើងឈរឈ្មោះគណៈបកណាក៏ដោយយើងជួយផ្សព្វផ្សាយជូនហើយនឹងអញ្ជើញបេក្ខជនទាំងអស់ហ្នឹងម្ដងម្នាក់ឬម្ដងពីរ3នាក់ឬក៏តំណាងអញ្ជើញមកចូលរួមពិភាក្សានៅក្នុងកម្មវិធីយើងថ្ងៃអាទិត្យណាយើងមាន3ម៉ោងយើងជួយចែករំលែកផ្សព្វផ្សាយបានគ្រប់កន្លែងទាំងអស់កុំឲ្យប្រកាន់ដែរក្នុងក្រមប្រឹក្សាយើងមានអស់លោកខ្លះខាងសាធារណរដ្ឋអស់លោកខ្លះខាងប្រជាធិបតេយ្យស្រាប់តែមិនចង់ចូលរួមពីព្រោះដឹងផ្ទាល់អ្នកណាខ្លះជួយខាងណានៅក្នុងក្រមប្រឹក្សាហ្នឹងប៉ុន្តែយើងអត់និយាយជាសាធារណៈអត់យកការជ្រើសរើសផ្ទាល់ខ្លួនរបស់យើងមកនិយាយទេយើងនិយាយថាយើងតំណាងខ្មែរទាំងអស់គ្នានៅសហរដ្ឋអាមេរិកនេះពេលរដូវបោះឆ្នោតនេះយើងលើកទឹកចិត្តទាំងសងខាងហើយសូមអំពាវនាវកុំឲ្យបន្ទោសបង្អាប់គ្នាខ្មែរមិនក៏ទៅជួយលោកនេះមិនក៏មិនជួយលោកនេះវិញកុំឲ្យសាកល្បងបដូរចិត្តគំនិតអស់លោកអ្នកផ្សេងដូចថាយើងគោរពសិទ្ធិគ្នាដូចថាអស់លោកកាន់សាសនាព្រះយេស៊ូវយើងគោរពកុំយកការឃោសនារបស់សាសនាម្ខាងមកឲ្យយើងជាអ្នកពុទ្ធសាសនិកជននឹងចូលខាងយេស៊ូវកុំទៅផ្សព្វផ្សាយឲ្យព្រះសង្ឃនឹងសឹកឲ្យទៅត្រឡប់ទៅចូលជាអាចារ្យខាងយេស៊ូវអានឹងជាឧទាហរណ៍ទេដូចគ្នាព្រះសង្ឃហើយនឹងពុទ្ធសាសនិកក៏មិនត្រូវទៅឃោសនាបញ្យលឲ្យខាងព្រះយេស៊ូវបដូរសាសនាមកខាងពុទ្ធសាសនាយើងដែរនឹងជាឧទាហរណ៍ទេដូចគ្នាអស់លោកអ្នកដែលជឿខាងមកខាងហើយយើងមិនបាច់ទៅបញ្យលឃោសនាដែលគេអ្នកឃោសនាមកខាងហ្នឹងឲ្យដូរឲ្យត្រឡប់មកខាងទេយើងលើកទឹកចិត្តហើយសហការគ្នាសងខាងឥឡូវនេះហើយចូលមករួមប្រជុំជាមួយយើងខ្ញុំម៉ោង 9 ដល់ម៉ោង 12 ដល់ថ្ងៃអាទិត្យនេះយើងជួយទាំងសងខាងហើយដល់ពេលបោះឆ្នោតហើយខាងណាឈ្នះខាងណាចាញ់ភាគតិចភាគច្រើនអីនៅថ្ងៃ20 មករាហ្នឹងយើងនឹងធ្វើការទទួលជប់លៀងបើអស់ COVID 19ហ្នឹងជួបជុំគ្នានៅភោជនីយដ្ឋានណាមួយយ៉ាងធំនៅជិត Washington DC នេះដើម្បីនឹងអបអរសាទរការបោះឆ្នោតហ្នឹងទាំងសងខាងនឹងយើងជូនឱកាសទាំងសងខាងបាទដូច្នេះសូមអញ្ជើញជួយយើងខ្ញុំទាំងអស់គ្នាអញ្ចឹងឥឡូវសូមជូនទៅ Lady First ជូនទៅអ្នកបងDr. Nicole យើងនៅមានពេលយើងចាប់ផ្ដើមម៉ោង 9 ជិតកន្លះហើយយើងនៅមានពេលជិត 1 ម៉ោងទៀតបាទដូច្នេះសូមអញ្ជើញម្នាក់ 2-3 នាទីឬក៏យ៉ាងយូរ 5 នាទីម្នាក់ប៉ុន្តែសូមប្រើពេលតែ 3 នាទីសិនម្នាក់យើងមានពេលមួយជុំពីរជុំទៀតបាទសូមអញ្ជើញអ្នកបង Nicole មានប្រសាសន៍បាទក្នុងការដែលយើងពិភាក្សា 2 ម៉ោងមុននេះហើយយើងសរុបហើយបាទតើយើងគួរធ្វើម៉េចជាសកម្មភាពដើម្បីនឹងក្នុងការផ្សះផ្សាក្នុងការសាមគ្គីក្នុងសន្តិភាពហើយនឹងជួយសង្គមយើងក្នុងប្រទេសក្រៅប្រទេសហ្នឹងបាទជើញអ្នកបងចាខ្ញុំសូមអរគុណលោកបងរិទ្ធិពលខ្ញុំមានពាក្យសម្រាប់សូមផ្ដាំបងប្អូនខ្មែរទាំងអស់គ្នាដែលនៅរស់នៅស្រុកអាមេរិកហ្នឹងដែលមានសញ្ជាតិជាអាមេរិកាំងឥឡូវនេះSenate ហ្នឹងមាន bill មួយគេហៅថា The Cambodian Democracy Act of 2019 ដែលយើងត្រូវការជំរុញឲ្យព្រឹទ្ធសភានឹងបោះឆ្នោតហើយខ្ញុំសូមអំពាវនាវទៅបងប្អូនខ្មែរយើងទាំងអស់សូម telephone ឬក៏សូម fax ឬក៏សូមផ្ញើ email ទៅព្រឹទ្ធសភាខ្លួនម្នាក់ហ្នឹងមានព្រឹទ្ធសភាតែ2ទេចាសូមមេត្តា telephone ទៅហើយសូមអំពាវនាវឲ្យព្រឹទ្ធសភារបស់ខ្លួននឹងលើករឿង Cambodian Democracy Act of 2019 នឹងលើកយកមកបោះឆ្នោតចា
យកមកក្នុងសភានឹងយកមកបោះឲ្យទៅជាច្បាប់ចាសូមអរគុណ បាទអរគុណបងដុកទ័រនីកូលបាទអូនកំទឹងអត់ទាន់មានបានសំឡេងអីឮទេបងអូននៅឆ្ងាយពេកមិនដឹងឥឡូវជូនឱកាសបងកំទឹង ask to unmute ហើយអរគុណ we appreciate your commitment បាទជើញបង where are you now at home or in Mexico you unmute បាទមិនបងខ្ញុំកណាសូមថ្លែងអង្គមដល់ប្រតិជនគឹមកាងហើយសូមជម្រាបសួរទៅបងរដ្ឋពលហើយនឹងលោកពូមរតឆងកូននៅពូវ៉ាន់សអែនពូលោកពូអរបងមិនរិនត្រានផងដែរនឹងបងនៅចាំខ្ញុំឥឡូវខ្ញុំដោះពុកមកដែរបាទខ្ញុំមិនមែនទៅមិចស៊ីកូទេខ្ញុំទៅនៅមិចស៊ីកូរដ្ឋបាយខុសគ្នាយល់អូខេបាទខ្ញុំដូចបងនីកូលនិយាយមិញខ្ញុំសូមពៀមនាដោយទៅដល់បងប្អូនយើងដែលនៅសហរដ្ឋអាមេរិកជាសញ្ជាតិអាមេរិកកាំងសូមទៅនាំគ្នាទៅបោះឆ្នោតយើងបោះឆ្នោតឲ្យគណៈបកណាបោះទៅអានឹងជាកិច្ចការមួយដែលថាយើងជាប្រជាជនដែលថាយើងជួយក្នុងសង្គមពីព្រោះការបោះឆ្នោតនេះជាការមួយដ៏ល្អពីព្រោះយើងអាចមានឱកាសផ្លាស់ប្ដូរឬមួយក៏ទុកនៅអំណាចរបបធានាធិបតីនៅសហរដ្ឋអាមេរិកហើយនឹងមួយនឹងរាជការអាមេរិកផ្សេងទៀតម្ល៉េះហើយយើងអាចទៅផ្លាស់ប្ដូរហ្នឹងមិនបាច់ចាំប្រើអាវុធហើយមិនបាច់ចាំប្រើចម្បាំងយើងទៅបោះឆ្នោតដោយថាដោយគូសទៅនឹងសម្រាប់អានេះជាការល្អមួយក្នុងរដ្ឋាភិបាលជាតិតីដែលស្រុកខ្មែរយើងជាងការនេះថាដូចថាដើម្បីផ្លាស់ប្ដូរអំណាចយើងត្រូវតែប្រើអាវុធប្រើអីយ៉ាងបាទមួយទៀតដែលថានេះថាដូចអ្នកកាន់កាប់អំណាចចឹងក៏យ៉ាងដែរយើងត្រូវឲ្យឱកាសឲ្យប្រជាជនបោះឆ្នោតឲ្យបានត្រឹមត្រូវគេចូលចិត្តអ្នកណាក៏ឲ្យគេបោះឆ្នោតឲ្យគេបោះឆ្នោតទៅកុំឲ្យទៅរឿងគេពីព្រោះជាងការតែយើងបិទចម្រោះឲ្យគេដោះស្រាយតាមសន្តិវិធីចឹងពួកនឹងវាអាចនិយាយថាគ្មានស្របផ្សេងទៀតក្រោយពីប្រើកម្លាំងហើយនឹងអាចមានទ្រង់ប្រត្រាក់គ្នារហូតទៅដល់មានសង្គ្រាមនៅក្នុងប្រទេសថ្មីនេះលោក Trump ហើយលោក Biden គាត់ចូលឈ្មោះហ្នឹងនេះដូចគណៈបក Republican ហើយនឹងគណៈបក Democrat អ្នកខ្លះគេជឿខាងគណៈបក Democrat ខ្លះជឿខាងគណៈបក Republican ហ្នឹងគេមាននេះថាគោលរបស់គេជាគ្រឹះមកហើយយើងពិបាកនេះដូរប៉ុន្តែនេះចឹងថានេះអ្នកណាយល់យ៉ាងម៉េចដូចទឹកបងរដ្ឋពលនិយាយអញ្ចឹងយល់យ៉ាងម៉េចនេះបោះឆ្នោតឲ្យបុគ្គលខ្លួនឯងចោះបាទចំពោះខ្ញុំឃើញថាលោក Trump គាត់និយាយថាខាង economy គាត់ខាងសេដ្ឋកិច្ចគាត់ខ្លាំងហើយខាង immigration អីអ្នក control គាត់យល់ថានឹងជាខ្លាំងរបស់ចំណុចរបស់គេហើយការនេះគាត់វិឈួរមុខទទួលជាមួយពួកប្រទេសចិនពួកក្រុមគាត់ចូលចិត្តប៉ុន្តែនេះខាងរដ្ឋាភិបាលជាតិគេមិនចូលចិត្តអស់ហ្នឹងប៉ុន្តែថាអ្នក control របស់គាត់ចូលចិត្តហ្នឹងលោក Biden ខ្ញុំឃើញថាគាត់អាចនិយាយថាដោះស្រាយពីរឿងការដោះសម្រាយកុំឲ្យមនុស្សឈួរមុខបន្ទោគ្នាថាទូប្រាប់គ្នានៅក្នុងសហរដ្ឋអាមេរិកទៅថ្ងៃមុខហើយគាត់ដែលថាចំណុចគាត់ខ្លាំងគឺគាត់ជឿជាក់នឹងសេចក្តីទុកចិត្តទៅលើអ្នកជំនាញគេថានេះដូចជាឧទាហរណ៍ថាការចាត់ចែងរោគ COVID-19 នេះគាត់នឹងឲ្យសេចក្តីទុកចិត្តទៅលើអ្នកប្រាជ្ញខាងផ្សាយទីខាងមេរោគហ្នឹងខាងពេទ្យហ្នឹងឲ្យមកចាត់ចែង
ហើយគាត់មានសេចក្តីទុកចិត្តទៅលើស្ថាប័នដោយលោកត្រាំដែលថាខ្ញុំឃើញថាគាត់ខ្សោយខាងសេចក្តីទុកចិត្តទៅលើអ្នកជំនាញហើយនឹងស្ថាប័នគឺថាស្ថាប័នផ្សេងៗទៀតនៅសហរដ្ឋអាមេរិកឥឡូវនេះគឺគាត់និយាយថាគាត់បាននិយាយថាវាយប្រហារទៅច្រើនដូចជា coffee ការធម្មតាដូចជាខាង FDA ខាង Supreme Court ខាងFederal Reserve អញ្ចឹងគាត់និយាយថាទីដីអាមេរិកផ្សេងៗទៀតភាគច្រើនគេមិនសូវទាក់ទាញទៅខាងស្ថាប័នអញ្ចឹងលោក Donald Trump គាត់និយាយថាទាក់ទាញនិយាយថាច្បាស់លាស់ហ្មងហើយថាសប្តាហ៍នេះខ្ញុំឃើញមួយទៀតនិយាយថាដែលកម្រមាននិយាយថានេះអ្នកចូលឈ្មោះប្រឆាំងជាមួយប្រធានាធិបតីអាមេរិកគេច្រើននិយាយថាគេហៅថា underdog និយាយថាវាមិនសូវមានចាញ់ព្រៀបនៅនឹងប្រធានាធិបតីប៉ុន្តែឥឡូវនេះលោក Biden ទៅជាមានព្រៀបច្រើនជាងលោកប្រធានាធិបតីឆ្នាំអានឹងជាការមួយមិនតាមធម្មតាពីព្រោះតាមធម្មតាដែលប្រធានាធិបតីគេមានន័យថា megaphone ហើយថាមានចម្រោកច្រើននៃថាប្រធានាធិបតីអាចจะបញ្ចេញសម្លេងរបស់គាត់ឲ្យជាជនដឹងហើយនេះទៅពេលនោះមានព្រៀបទៅលើអ្នកចូលឈ្មោះប្រឆាំងប៉ុន្តែឥឡូវនេះលោក Biden គាត់lead គឺថាគាត់បានបន្ទុកច្រើនជាងនៅក្នុងការនេះស្ទាបស្ទង់សន្លឹកឆ្នោតនឹងជាការមួយមិនធម្មតាប៉ុន្តែនេះនៅយើងនឹងសារជាង60ថ្ងៃទៀតដែលមុនការបោះឆ្នោតហ្នឹងអានឹងវាអាចផ្លាស់ប្ដូរច្រើនប្រហែលនេះថាការគាត់ដូចជាឈ្នះការសិបស្ទង់ឆ្នោតនឹងមុនបងហ្នឹងក៏វាអាចផ្លាស់ប្ដូរដែរប៉ុន្តែថាកម្រមាននិយាយថាអ្នកប្រឆាំងនេះមានការព្រៀបលើប្រធានាធិបតីកំពុងតែកាន់អំណាចថ្ងៃខ្ញុំសូមអរគុណបាទបងអូនកំតិនសូមបងអូនតាក់ទងក្មួយចិនដែរដែលចូលឈ្មោះធ្វើជាខាងអី school committee ឬក៏ខាងអីមួយខាងស្រុក Arlington នៅរដ្ឋ Virginia នេះបាទសូមអញ្ជើញគាត់ចូលអាទិត្យក្រោយហ្នឹងបងបាទដើម្បីឲ្យគាត់យើងស្គាល់ថាមានខ្មែរយើងម្នាក់នៅម្ដុំ Washington DC នេះសកម្មនឹងនយោបាយអាមេរិកកាំងអីអញ្ចឹងហើយមានការគ្រប់គ្រងច្រើនអីអញ្ចឹងណាយើងជួយហើយក៏សូមអញ្ជើញអស់លោកបេក្ខជនដទៃទៀតក្នុងសហរដ្ឋអាមេរិកនេះយើងតាក់ទងស្រាវជ្រាវអញ្ជើញមកចូលកម្មវិធីយើងបាទអរគុណច្រើនបងកំតឹងបាទឥឡូវសូមជូនទៅបងលោកបងណែម៉ាន់រិនម្ដងទៀតខាងបងប្អូនសហព័ន្ធកម្ពុជាក្រោមយើងមានបណ្ដាញល្អណាស់សូមសរសើរបងដោយគោរពហើយបងខ្ញុំស្គាល់ភាគច្រើនទាំងអស់ហ្នឹងតាំងពីបងដុកទ័រគឹមវៀននៅស្រុកបារាំងហើយមកនៅកាណាដាមកអាមេរិកបងថាច់មកថាច់អីខ្ញុំស្គាល់ដោយសារបដិជគុណលោកឪធំនៅ LA បាទឥឡូវសូមបងមានប្រសាសន៍តិចពីរឿងតើការដែលបោះឆ្នោតអាណត្តិនេះមានបងប្អូនកម្ពុជាក្រោមយើងនឹងជួយជាសកម្មភាពយ៉ាងម៉េចនៅ Pennsylvania ហើយនឹងនៅរដ្ឋដទៃទៀតហើយមានបេក្ខជនឬក៏ប្រុសស្រីណាខាងកម្ពុជាក្រោមឈរដែរទេបងសូមអញ្ជើញមានប្រសាសន៍បាទសូមអរគុណបងប្អូនខ្មែរកម្ពុជាក្រោមនេះតិចតួចណាស់បើប្រៀបធៀបទៅលើចំនួនមនុស្សនៅសហរដ្ឋអាមេរិកនេះវាតិចតួចណាស់អត់មានសកម្មភាពស្អីក្នុងការចលនាជួយគណៈបកនេះគណៈបកនោះទេណាហ្នឹងហើយប៉ុន្តែតាមខ្ញុំស្ដាប់មើលទៅនោះភាគច្រើនហ្នឹងគេចូលចិត្តខាង Donald Trump ណាចូលចិត្តខាង Donald Trump ខ្ញុំចំណុចខ្ញុំក៏ដូចជាលោកបណ្ឌិតដែរគឺថាយើងអត់មានប្រកាន់ថាអ្នកណាទៅតាមបកណាទេណាបើថាទៅបកហ្នឹងទៅប្រជុំបកហ្នឹងឯងយើងបកហ្នឹងចោះ
តែបើថាចូលមកសង្គមយើងនិយាយរឿងយើងអាហ្នឹងវាតែប៉ុណ្ណឹងណានៅស្រុកអាមេរិកនេះគេដល់មកកម្រិតមួយដែលគេមិនឆ្លោះគ្នារឿងបាក់នឹងទៀតណាប្រជាពលរដ្ឋប្រជាជនណាយើងឃើញយើងទៅធ្វើការរាល់ថ្ងៃអញ្ចឹងក្នុងរោងចក្រយើងនឹងខ្លះរាប់ព្រួយខ្លះរាប់ពាន់គេមិនដែលឆ្លោះគ្នារឿងបាក់អីចឹងទេគេមិនបាក់ទាំងអស់គ្នាទេខ្លះបាក់នេះខ្លះបាក់នោះចឹងដែរប៉ុន្តែគេមិនដែលឆ្លោះគ្នាហើយដូច្នោះយើងចង់ឃើញថាប្រជាជាតិខ្មែរយើងនឹងវាឈានដល់កម្រិតនឹងមួយបើឥឡូវហ្នឹងវាអត់បានគេនេះខាងនេះជេរខាងនោះជេរខាងនេះជេរនាំអុយទៅវាមានការបែកបាក់ដោះស្រាយអីមិនកើតទេមានតែបែកបាក់ថែមណាហើយអាហ្នឹងតាមខ្ញុំមើលទៅហ្នឹងវាអ្នកដែលទទួលខុសត្រូវធំជាងគេហ្នឹងគឺអ្នកដឹកនាំទាំងសងខាងហ្នឹងឯងបើអ្នកដឹកនាំហ្នឹងប្រកាសមួយម៉ាត់ថាកុំជេរអញ្ចឹងវាអសីលធម៌បើឯងនៅតែបន្តជេរទៀតហ្នឹងឯងហ្នឹងមិនមែនជាគណៈបករបស់ខ្ញុំទេទីហោថាអញ្ចឹងណាបើគាត់ប្រកាសមួយម៉ាត់ហ្នឹងចេញអាហ្នឹងគាត់រួចខ្លួនហើយបើគាត់មិនប្រកាសទេគេយល់ថាគាត់ហ្នឹងឲ្យដៃឲ្យពួកហ្នឹងជេរណាដូច្នេះខ្ញុំគិតថាអ្នកដឹកនាំគួរតែប្រកាសអញ្ចឹងប៉ុន្តែពាក្យអសីលធម៌ហ្នឹងវាមិនមែនតែប្រជាពលរដ្ឋធម្មតាទេសូម្បីតែខ្លះហ្នឹងអ្នកដែលដឹកនាំជាន់ខ្ពស់ហ្នឹងក៏ប្រើពាក្យហ្នឹងដែរអាហ្នឹងវាយ៉ាប់អញ្ចឹងណាបាទខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបាទអរគុណបងអរគុណច្រើនឥឡូវសូមអញ្ជើញបងលោកយ៉ែមបុផាន់នៅស្រុកបារាំងឮពួកខ្ញុំទេហើយអាចចូលរួមបានទេបាទសូមបង្ហាញរូបផងហើយសូម unmute បាទអត់ទាន់ទេបាទឥឡូវនេះបាទសូមសាកល្បងអញ្ជើញចូលមកបាទឥឡូវនេះសូមនៅស្រុកអាមេរិកនេះបងអូនរវុធនៅកន្លែងសំខាន់ណាហើយថានៅអូហាយ៉ូមីនីសូតាហ្នឹងជាពិសេសអូហាយ៉ូតើអ្នកណា pick up ប្រធានបតីបេក្ខជនណានឹងជាប់ជាប្រធានបតីហើយនៅមីនីសូតាក៏សំខាន់ដែរ John Kasich គាត់ខាងសាធារណរដ្ឋប៉ុន្តែទៅគ្រប់គ្រងលោក Joe Biden ទៅវិញឥឡូវបងរវុធបញ្ជាក់រឿងហ្នឹងបន្តិចមើលបងរវុធបាទបងរវុធនៅមីនីសូតាបាទហើយយើងមានគ្នាយើងឈរឈ្មោះអីទេនៅ Midwest ហ្នឹងបងរវុធបាទបងរវុធ unmute លោកបងលោក Kasich ក៏នៅ Ohio ណាតែមិនមែននៅ Minnesota Ohio yes Ohio sorry John Kasich ហើយគេថាបងលឺជើញហើយបើដាក់ឲ្យឃើញរូបទៀតឬតល្អផងរវុធខ្ញុំមានទូរស័ព្ទវាអូលពេកទៅវា technical issue anyway ខ្ញុំចង់ថាបើយើងម្នាក់យល់ឃើញថាអ្វីល្អយើងគួរតែគេហៅថាព្យាយាម inform គ្នាទៅវិញទៅមកបាទក៏ប៉ុន្តែទុកឲ្យអស់លោកគាត់ជាអ្នកសម្រេចចិត្តចុះបាទបើយើងដឹងល្អហើយយើងមិនហ៊ាននិយាយអាហ្នឹងខ្ញុំថានីតិយើងមិនដឹងជានីតិអីទេដូច្នេះយើងម្នាក់យល់ឃើញថាអ្វីទៅល្អយើងគួរតែ inform គ្នាបាទបញ្ចេញទស្សនៈយើងខ្លួន challenge គ្នានៅក្នុងគេហៅថាវប្បធម៌សន្តិនិកបាទអត់មានបញ្ហាទេបាទនេះទៅបញ្ចេញទស្សនៈយើងម្នាក់ទៅបាទវាសំខាន់ណាដោយខ្ញុំជំរាបពីលើអញ្ចឹងបានថាការបោះឆ្នោតនៅគេហៅ upcoming election ហ្នឹង very very គេហៅ crucial បាទអាច not just fate of America but the whole world too បាទអរគុណខ្ញុំមានតែប៉ុណ្្នឹងបាទអនរវុធថាយើងគួរបញ្ចេញទស្សនៈផ្ទាល់ខ្លួនយើងហ្នឹងបោះឲ្យអ្នកណាដោយសារយើងយល់ថាល្អប្រការណាមួយអីមិនចង់និយាយចឹងឯងមិញបាទត្រឹមត្រូវអ្វីដែលយើងយល់ឃើញល្អយើងគួរតែបញ្ចេញទស្សនៈដើម្បីឬមួយគេហៅថាឲ្យអ្នកផ្សេងគ្នាដឹងផងព្រោះជួនកាលអ្នកខ្លះគ្នាគេហៅ lack of គេហៅ info បាទ info ឥឡូវយើងដើរផ្លូវកណ្ដាលចុះទុកសិទ្ធិ
អស់លោកអ្នកទាំងលោករៀមច្បងទាំងណាបងទាំងបងកំទឹងទុកសិទ្ធិអស់លោកអ្នកដឹកនាំក្នុងក្រមការងារក៏ដោយហើយនឹងអ្នកជួយចាត់ចែងក្នុងកម្មវិធីយើងរាល់ថ្ងៃអាទិត្យនេះក៏ដោយអស់លោកណាចង់បញ្ចេញមតិផ្ទាល់ខ្លួនមិនមែនក្នុងនាមក្រុមប្រឹក្សាទេចង់បញ្ចេញផ្ទាល់ខ្លួនជាសិទ្ធិអស់លោកអ្នកហើយអ្នកបងប្អូនប្រុសប្អូនស្រីទាំងអស់ដែលអញ្ជើញចូលមកប៉ុន្តែលោកបងអត់ចូលចិត្តពាក្យថា challenge តែបងប្អូនរវត្តប្រើមិញនេះកុំ challenge គ្នាកុំ debate គ្នា hot issue អីបញ្ចេញណាយើងបាទយើងប្រើពាក្យexchange ក៏បានដែរបងណា exchange បាទលោកបងចូលចិត្តថាបញ្ចេញទស្សនៈឯករាជ្យស្របគ្នាទៅឬក៏បើមានមតិផ្ទុយគ្នាផ្ទាល់ឯករាជ្យទៅយើងកុំ refer ទៅវិញទៅមកអីមិនទេយើងបញ្ចេញមតិឯករាជ្យទៅណាបាទអូខេកុំថាTrump ល្អត្រង់នេះស្រាប់តែលោកអ្នកដែលជួយខាង Biden ថាការហ្នឹងមិនត្រូវទេ Trump កុហកទេអញ្ចឹងចុះអាហ្នឹងកុំបញ្ចេញជាឯករាជ្យទៅហើយឲ្យអស់លោកអ្នកដែលចង់ធ្វើ reality check លោកបងអាចជួយបានលោករៀមច្បងអាចជួយបានបើថាអស់លោកណានិយាយជាឯករាជ្យហើយវាខុសការពិតដែលយើងដឹងហើយនេះយើងគ្រាន់តែធ្វើដូចជាអស់លោក Moderator នៅ TV CNN អីចឹងគេជូនជា fact check ហើយអត់មាន debate ទេបាទអូខេបងខ្ញុំសូមបន្ថែមពីលើនឹងតិចចេះអស់លោកដែលចេញយោបល់ហ្នឹងគាត់អាចចេញយោបល់ pro and con របស់គេហៅ candidate ដែលមានហ្នឹងបាទអត់មានបញ្ហាទេយើងអាចបញ្ចេញបានបើយើងមិនដឹងគេហៅថាអវិជ្ជមាន candidate នោះផងធ្វើមកយើងដឹងថាវិជ្ជមាន candidate ខាងយើងដូច្នេះអាចបញ្ចេញទាំងសងខាងអញ្ចឹងបានអត់មានបញ្ហាបាទដោយបងអូនកំតឹងធ្វើមិញល្អណាស់បងអូនកំតឹងធ្វើវិភាគទាំងសងខាងមិញល្អណាស់បាទអូខេឥឡូវយើងបន្តទៀតនៃ Lady First Dial សូមជូនទៅដល់បង Nicole ពីរឿង election បាទអញ្ជើញបាទចាជំរាបសួរលោក Rithipol ខ្ញុំក៏ចង់បញ្ចេញមតិរបស់ខ្ញុំដែរប៉ុន្តែឥឡូវនេះយើងកន្លែងនេះជាកន្លែងដែលយើងរួបរวมខ្មែរដើម្បីស្រង់រាជខ្មែរហើយតែយើងបែកបាក់គ្នានៅក្នុងកន្លែងនេះខ្មែរយើងបែកបាក់គ្នា30ឆ្នាំហើយយើងត្រូវយើងកុំយកកន្លែងនេះមកនិយាយបើយើងចង់និយាយពីរឿងគណៈបកនីមួយយើងឃើញស្រាប់ហើយគ្រាន់តែអាមេរិកហ្នឹងគឺបែកបាក់ស្រុក like divided without hopelessly ហើយខ្ញុំថាសូមរកនីតិណាមួយផ្សេងដើម្បីនិយាយពីរឿងគណៈបកនីមួយយើងឃើញហើយក្នុង Facebook ហ្នឹងនិយាយឆ្លើយឆ្លងគ្នាហើយម្នាក់ហ្នឹងគឺថា 100% ជឿជាងនេះ 100% ជឿជាងនោះហើយខ្ញុំសូមស្របតាមលោក Mandarin មានប្រសាសន៍ពីមុននឹងថាក្នុងរឿងនេះពេលណាយើងនិយាយពីរឿងស្រុកខ្មែរយើងសូមកុំយករឿងនៅសហរដ្ឋអាមេរិកនឹងយកមកជជែកហើយខ្ញុំសូមប៉ុណ្្នឹងឯងហើយបើសិនជាយើងចង់ជជែកគ្នាយើងអាចចូលកន្លែងមួយដូច Quora អញ្ចឹងអាហ្នឹងយើងទៅ say email ទៅវិញទៅមកទៅអាហ្នឹងខ្ញុំថាវាល្អជាងដែរហើយទី2ខ្ញុំសូមរំលឹកលោកលោក Rithipol ថាតាមខ្ញុំដឹងយើងមានបេក្ខជនខ្មែរឈរនៅ Lowell រាល់2ឆ្នាំ every election ចាំខ្ញុំស៊ើបមើលតើមានបេក្ខជនប្រមាណដែលឈរជាបោះឆ្នោតនៅ Lowell ចាំខ្ញុំជំរាបមកលោកវិញចាបាទអរគុណច្រើនបង
dương đại phật còn đà dương mình dễ sao còn mình bán phần tay dương dễ đôi trong sầm nôm po chẳng thôi sầm nôm po chẳng bà miền tùm nó dương sầm thôi sầm nôm po ở xa kia hay dương dễ pi Paul vitaminในการภาษาគ្នាទាំងក្នុងប្រទេសទាំងក្រៅប្រទេសកុំបិទផ្លូវហើយក៏មិននិយាយសោះយើងនិយាយក្នុងការផ្សះផ្សាបង្រួបបង្រួមគ្នាជួយសម្រួលគ្នាហើយនឹងដោយលោកដុកទ័រមាសនេះក៏មានប្រសាសន៍សំខាន់ណាស់គាត់ថាមាន cyber team គឺថាសម្រាប់ attack ហើយយើងអត់ដឹងខាងណាទេដូច្នេះយើងប្រយ័ត្នពីរឿង third force នោះប្រយ័ត្នពីព្រោះខ្ញុំមើលយើងមើលទៅឃើញគឺការវាយប្រហារហ្នឹងសាហាវណាស់ទាំងស្រីទាំងប្រុសហើយខ្លះថាមានចំណេះវិជ្ជាខ្ពង់ខ្ពស់ហើយនឹងមានposition ស្អីណាហើយចំណេះវិជ្ជាហើយនឹងអ្នក following ស្អីច្រើនប៉ុន្តែយើងស្ដាប់មិនបានតម្រងដោយសារប្រើពាក្យអសរោះហើយប្រើពាក្យអហភាសហើយគ្មានសិលធម៌ហើយយើងអប់រំអ្នកអស់ហ្នឹងអត់បានទេយើងអប់រំអ្នកអស់ហ្នឹងអត់បានទេម្ល៉េះហើយដោយលោកបងម៉ាន់រិនមានប្រសាសន៍ល្អថាយើងអំពាវនាវទៅមេដឹកនាំទាំងសងខាងទាំងអស់គ្រប់ក្រុមហ្នឹងយើងស្គាល់ទាំងអស់គ្នាតាថាហាមឃាត់កូនចៅពិតប្រាកដ hardcore របស់យើងដែលយើងស្គាល់ហ្នឹង activist របស់យើងហ្នឹងហើយបើហាមឃាត់ហើយអ្នកនៅតែវាយប្រហារមិនមែនជាកូនចៅរបស់យើងអាហ្នឹងយើងដឹង third force មកពីក្រៅដូច្នេះយើងត្រូវជួយហើយវេទិកានេះសំខាន់ណាពីព្រោះយើងអត់មានទាស់គ្នាទេហើយគេអាចតែយើងនិយាយពីរឿងស្រុកខ្មែរអាចមានស្រុកខ្មែរស្រុកអាមេរិកអំពាវនាវឲ្យអាមេរិកហើយនឹងចិនត្រូវគ្នាអំពាវនាវឲ្យអ៊ុនតាក់ទៅវិញអំពាវនាវឲ្យ UN ជួយខ្មែរសពបែបយ៉ាងមានគេវាយប្រហារយើងហើយប៉ុន្តែយើងត្រូវតែត្រៀមគិតថាអញ្ចេះយើងធ្វើការមក4ខែជាងហើយនៅក្នុងវេទិកានេះយើងស្ដាប់គ្រប់ជ្រុងជ្រោយទាំងអស់ខ្មែរទាំងអស់គ្នាគឺថាអត់ចង់ឮការវាយប្រហារគ្នាក្រុមនេះក្បត់ជាតិក្រុមនោះក្បត់ជាតិយើងដោះស្រាយអត់បានទេហើយខ្មែរទាំងអស់គ្នាបាននិយាយច្បាស់លាស់ថាយើងត្រូវតែរួមសាមគ្គីហើយធ្វើការចូលគ្នារវាងខ្មែរនិងខ្មែរផងហើយមានសហការជាមួយនឹងមហាអំណាចទាំងអស់ផងនៅក្នុងអង្គការសហប្រជាជាតិជាអ្នកជួយកិច្ចព្រមព្រៀងក្រុងប៉ារីសរបស់យើងដូច្នេះយើងអត់ខុសទេយើងអញ្ជើញខ្មែរគ្រប់ក្រុមគ្រប់គណៈបកហើយនឹងតំណាងប្រទេសហត្ថលេខីទាំងអស់ជាពិសេសមហាអំណាចទាំង5ហ្នឹងដើម្បីឲ្យរកមធ្យោបាយទៅជា comprehensive ដំណោះស្រាយនយោបាយយ៉ាងទូលំទូលាយមួយដូចកាលដែលរៀបចំចុះហត្ថលេខាកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ91នោះបានខ្មែរបានសុខហើយក៏យើងត្រូវតែផ្សះផ្សាជាមួយនឹងខ្មែរកម្ពុជាវៀតណាមកម្ពុជាលាវកម្ពុជាថៃជាមិត្តប្រទេសជិតខាងដោយគោរពគ្នាទៅវិញទៅមកតាមកិច្ចព្រមព្រៀងក្រុងប៉ារីសតាមគោលការណ៍នៃប្រទេសដែលនៅជាប់ភូមិផងរបងជាមួយគ្នាហ្នឹងហើយយកប្រទេសមហាអំណាចទាំងអស់ជាមហាមិត្តអត់មានញុះញង់គ្នាអត់មានយកប្រទេសមហាអំណាចណាធ្វើជាចវាយរបស់យើងទេអាហ្នឹងទាំងអស់គ្នាខ្មែរយើងចង់បានចឹងទាំងអស់គ្នាបាទដូច្នេះយើងរក្សាគោលជំហរហ្នឹងឲ្យច្បាស់លាស់បាទឥឡូវសូមអញ្ជើញលោកបងនៅអាមេរិកសិនលោករៀមឈបងម៉ារីឆងសូមអញ្ជើញមានប្រសាសន៍បងចាប់អារម្មណ៍កិច្ចការទាំងអស់ហ្នឹងដែលយើងចាប់ផ្ដើមសកម្មភាពយើងហ្នឹងបាទបាទអញ្ជើញជម្រាបសួរថ្វាយគុំព្រះអង្គបាទដល់មិនដឹងទេបាទហើយជម្រាបសួរណែលោកប្អូនរិទ្ធិពលជម្រាបសួរបាទមួយទាំងអស់បាទខ្ញុំស្ដាប់ទៅណាកិច្ចការនេះធំ
តែកម្រងការបងរដ្ឋពលបើកិច្ចការនឹងធំអញ្ចឹងយើងចើជា step ជំហានទី1ជំហានទី2ឥឡូវនេះយើងមិនដឹងទៅជំហានទីប្រមាណទេឥឡូវហ្នឹងឯងយើងដូច្នេះខ្ញុំគាត់ថាចង់ជម្រាបថាយើងបែរទៅមើលខាងក្រោយបន្តិចតើយើងដើរដល់ណាហើយយើងទៅឲ្យក្រុមយើងទាំងអស់នេះយល់ដូចគ្នាផងពីព្រោះអីការដែលធ្វើអ្វីមួយតែមិនយល់វានាំឲ្យបែកគ្នាអានេះការពារទៅថ្ងៃក្រោយតែក្នុងរឿងសំរិចបោះឆ្នោតនេះវាសំខាន់ណាស់សំខាន់ទី1សំខាន់នៅសំរិចសំខាន់ទី2សំខាន់នៅក្រៅប្រទេសមានយុរ៉ុបមាន Middle East មាន Asia មានស្អីណាអីច្រើនណាទាក់ទងគ្នាអញ្ចឹងហើយយើងមិនអាចនឹងថាណែនេះឯងបោះនេះទៅនោះទៅយើងមិនចង់ថាអញ្ចឹងទេព្រោះយើងចង់តាំងខ្លួនថានៅកណ្ដាលណាបាទបើនៅកណ្ដាលអញ្ចឹងយើងនិយាយពីកណ្ដាលទៅពីព្រោះអីខ្មែរយើងនៅនេះក៏ដូចជាអាមេរិកដែរគឺថាជួនកាលគឺមានគណៈបករបស់គេណាបាទខ្លះ Democrat តាមពីយូរណាស់មកហើយខ្លះ Republican បាទពីដើមមាន Independent ឥឡូវនេះ Independent ក៏មិនដែលឮឈ្មោះហ្នឹងណាអញ្ចឹងហើយបានថាម្នាក់ដែលកាន់គណៈបកណាមួយគឺថាតាមដានទៅណានេះស្តាប់ទី1ដែលខ្ញុំចង់បង្ហាញណាឲ្យតាមដានមើល campaign ឡូវ campaign period គឺ convention អីហ្នឹងបានលើកទី1ហើយបាទយើងធ្លាប់ទៅឮថាអូស្រងអាមេរិកនេះដែលនិយាយតិចទៀតជេរគ្នាអីណាអាក្រក់ណាស់ដែរហ្នឹងណាតែយើងចង់ជៀសវាងដើម្បីបង្ហាញដល់អ្នកស្ដាប់បោះឆ្នោតស្រុកខ្មែរពីព្រោះស្រុកខ្មែរវាត្រូវតែ refer មកថាអូរកស្រុកអាមេរិកគេធ្វើអញ្ចឹងដែរធ្វើក៏មានអីអ្នកឯងធ្វើមកខ្ញុំមិនគេធ្វើបាននេះយើងចង់ជៀសវាងជា model ជាគំរូរបស់គេម្ល៉េះហើយខ្ញុំគាត់ថាចេះឡើយតាមដានទៅ step ទី1នឹង campaign ហ្នឹងណាសាកមើលទៅធ្វើធៀបប្រៀបនៃការរៀបចំក្នុងប្រទេសហើយនឹងការរៀបចំក្រៅប្រទេសជាមួយសម្ព័ន្ធមិត្តរបស់អាមេរិកនេះវាយ៉ាងម៉េចពីរឿងសេដ្ឋកិច្ចពីរឿងសង្គមគិច្ចពីរឿងវប្បធម៌អីទាំងអស់ដើម្បីឲ្យយើងយកហ្នឹងមកគិតជាកត្តាដែលយើងឲ្យថាសម្រេចណាដើម្បីសម្រេចត្រូវយើងដឹងឲ្យមានគ្រប់ជ្រុងជ្រោយដើម្បីដែលខ្ញុំមិនថាឲ្យអ្នកនេះឲ្យបោះនេះបោះនោះដែរខ្ញុំមិនតាន់ទេប៉ុន្តែបើយើងចង់ធ្វើអញ្ចឹងទើបចិត្តពេលបោះឆ្នោតណាហ្នឹងថាឲ្យបញ្ចេញមតិទៅឬក៏ឲ្យអ្នកណាដែលឆ្ងល់ហ្នឹងសួរទៅសួរឲ្យត្រង់មិនមែនសួរចង់ផ្ចាញ់សួរចង់ឈ្នះអីទេដើម្បីប្រយោជន៍ខ្លួនឯងផងជួនកាលគេប្រយោជន៍ខ្លួនគេផ្ទាល់ខ្លួនហ្នឹងជាមួយនឹង candidate ហើយវាមានផលប្រយោជន៍ business មានផលប្រយោជន៍ក្នុងការរស់នៅរបស់គេបើគេបោះឲ្យនៅគេសង្ឃឹមថាគេនឹងបានសុខសប្បាយដើម្បីសុខសន្តិភាពណាបើយើងនិយាយទៅអត់ថាសុខសន្តិភាពអានឹងទី2សុខសន្តិភាពមកពីមានសេដ្ឋកិច្ចល្អមានសង្គមកិច្ចល្អមានការងារធ្វើរស់នៅស្រួលអានឹងវាបានសុខសន្តិភាពហើយមានហើយថាយុត្តិធម៌បាទអានេះខ្ញុំមិនទាន់ថាបាទដល់ step 1ហ្នឹងមិនទាន់ថានេះល្អនោះល្អយើងកុំថាព្រោះឲ្យយើងចង់នៅកណ្ដាលគឺថាឲ្យតាមដានការដែលធ្វើ campaign សម័យហ្នឹងបាទឲ្យមានឲ្យយកកត្តាទាំងអស់មកគិតបូករួមគ្នាទៅកត្តាផ្ទាល់ខ្លួននិងការសង្គមគិច្ចក្នុងប្រទេសអាមេរិកនេះទាំងមូលហើយនឹងក្នុងការនយោបាយក្រៅប្រទេសទាក់ទងដល់ស្រុកកំណើតរបស់យើងពីដើមផងបាទគាត់តែជូនប៉ុណ្ណឹងទេបាទសូមអរគុណបាទអរគុណច្រើនយោបល់របស់លោករៀមច្បាងម៉ារិឆាំងលោកសូមយោបល់លោករៀមច្បាងកុលនៅទោះបីលោកមិនចូលរួមផ្ទាល់ក្នុងការបោះឆ្នោតសហរដ្ឋអាមេរិកក៏ដោយក៏នៅកាណាដាមានខ្មែរយើងច្រើនណាស់មើលព្រឹត្តិការណ៍ហ្នឹងហើយនឹងមានបងប្អូនយើងនៅអាមេរិកតាក់ទងជាមួយបងប្អូនកាណាដាច្រើនណាស់សាច់ឈាមផងមិត្តបាទជើញបាទ
សូមថ្វាយបង្គំដល់បដិជនគឹមកាងសូមអរគុណលោកប្អូនរដ្ឋពលហើយសូមគោរពដល់វាគ្មិនទាំងអស់ដែលបានចូលរួមចំណែកនៅក្នុងការពិភាក្សាក្នុង Zoom នេះហើយខ្ញុំជាអ្នកក្រៅខ្ញុំមើលឃើញពីចម្ងាយហើយខ្ញុំក៏បានមកនៅស្រុកកណ្ដាលនេះតាំងពីខែ5បន្ទាប់ពីស្រុកធ្លាក់ចូលលពោតនឹងបាន4អាទិត្យ5អាទិត្យខ្ញុំមកដល់ប្រទេសកណ្ដាលហើយព្រោះខ្ញុំនៅក្រៅស្រុកហើយក៏បានតាមដាននយោបាយនៃប្រទេសកណ្ដាលដែលខ្ញុំនៅផ្ទាល់ហើយនឹងប្រទេសសហរដ្ឋអាមេរិកដែលជាជិតខាងនៃប្រទេសកណ្ដាលខ្ញុំក៏ស្គាល់នយោបាយបន្តិចបន្តួចនៃសហរដ្ឋអាមេរិកដែរក៏ប៉ុន្តែខ្ញុំដែលជាចុងក្រោយនេះក្នុងជាងមួយអាទិត្យមកហើយខ្ញុំឃើញប្អូនស្រីរបស់ Donald Trump នឹងគាត់ផ្សាយចេញថាប្អូនបងគាត់នឹងជាមេភួរជាអ្នកគ្មានយុទ្ធធម៌ហើយជាមនុស្សបើថាពាក្យខ្មែរវិញដោយថាអ្នកមិនត្រឹមត្រូវអីអញ្ចឹងខ្ញុំមិនស្គាល់ Donald Trump ជាជាងប្អូនគាត់ទេដូច្នេះហេតុអ្វីក៏បានប្អូនគាត់នឹងគាត់ស្គាល់យើងគួរតែទុកចិត្តអ្នកដែលក្នុងគ្រួសារទៅទៀតហើយខ្ញុំសូមសរសើរលោកស្រីប្អូនរបស់លោកត្រឹមនឹងគឺថាបងគាត់គួរតែគាត់គ្រប់គ្រងហេតុអ្វីគាត់មិនគ្រប់គ្រងព្រោះគាត់យល់ថាប្រយោជន៍ប្រទេសជាតិធំជាងគ្រួសាររបស់គាត់ត្រង់នឹងខ្ញុំនឹកឃើញថាគាត់ជាមនុស្សស្នេហាជាតិអាមេរិកមែនទែនព្រោះគាត់មិនយកគ្រួសារជាធំគាត់យកប្រទេសជាធំដូច្នេះជាការចាប់អារម្មណ៍របស់ខ្ញុំមួយវិញទៀត 4-5 ខែរួចមកហើយខ្ញុំឃើញពួកសមាជិកធំដែលជាអតីតរដ្ឋមន្ត្រីជាអតីតប្រធានាធិបតីដូចជា Bush ជាដើមគាត់នាំគ្នាធ្វើសេចក្តីថ្លែងការណ៍ជាមួយរដ្ឋមន្ត្រីរបស់គាត់ Mitt Romney ហើយអតីតchef état-major Colin Powell គាត់ថាគាត់មិនបោះឆ្នោតឲ្យត្រឹមដែលនៅក្នុងគណៈបករបស់គាត់ទេនឹងខ្ញុំមិនស្គាល់ត្រឹមជាជាងអស់លោកនឹងទេម្ល៉េះខ្ញុំមកសួរខ្លួនឯងថាខ្ញុំមិនដែលឮថាអ្នកដែលគណៈបកខ្លួនឯងប្រកាសជាសាធារណៈថាមិនបោះឲ្យអ្នកតំណាងគណៈបកខ្លួនឯងដូច្នេះពាក្យអស់ទាំងនេះគួរតែពិចារណាបាទខ្ញុំមានតែចំណាប់អារម្មណ៍នៅក្នុងរឿងនេះទេព្រោះខ្ញុំមិនគ្មានសិទ្ធិទៅបោះឆ្នោតឲ្យត្រឹមឬឲ្យBidenទេក៏ប៉ុន្តែគ្រាន់តែឆ្ងល់ខ្ញុំមិនស្គាល់ត្រឹមជាជាងប្អូនស្រីត្រឹមខ្ញុំមិនស្គាល់នយោបាយរបស់ត្រឹមជាជាងអតីតប្រធានាធិបតីរបស់ប្រទេសអាមេរិកខ្លួនឯងនឹងដែលជាអ្នកសមាជិកគណៈបកតែមួយបាទសូមអរគុណក៏ប៉ុន្តែខ្ញុំមានការចង់ជម្រាបនៅក្នុងអង្គប្រជុំនេះចំពោះខ្ញុំធ្វើសំណូមពរទៅដល់សមាជិកដែលជាអ្នកគាំទ្រអង្គការរបស់យើង OKS របស់យើងនឹងខ្ញុំគួរតែបញ្ចេញមតិត្រង់នេះអង្គការយើងថាជាអ្នកផ្សះផ្សាហើយយើងនៅកណ្ដាលក៏ប៉ុន្តែខ្ញុំសូមជម្រាបថាកិច្ចការបញ្ហា
ណាដែលវារមាស់រសើបនៅក្នុងវេទិកាយើងនឹងយើងគួរតែមានគោលដៅឲ្យច្បាស់លាស់យើងមិនមែនធ្វើ program សម្រាប់តែនឹងចិត្តដោយគ្មានយើងត្រូវនិយាយអ្វីដែលអង្គការរបស់យើងដែលបានគ្រោងទុកត្រូវនឹងនិយាយហើយការដែលនិយាយមិនត្រូវយកបញ្ហាណាដែលរមាស់រសើបដូចជារឿងយោបល់តើត្រូវបោះឆ្នោតឲ្យគណៈបកណាមិនត្រូវយករឿងនឹងយកមកផ្សាយយកមកទៅជែកគ្នាឲ្យបើទៅជាមានដំណោះនៅក្នុងអង្គការរបស់យើងនៅក្នុងវេទិការបស់យើងខ្ញុំយល់ហើយថានៅស្រុកអាមេរិកឬស្រុកកាណាដាយើងជាសិទ្ធិតែអ្នកប្រជាធិបតេយ្យក៏ប៉ុន្តែប្រជាធិបតេយ្យខ្លះមិនអាចផ្ដល់នៅសេចក្តីស្ងប់ស្ងាត់ណាសន្តិភាពបានទេតើប្រជាធិបតេយ្យខ្លាំងពេកទៅវាធ្វើឲ្យរមាស់រសើបធ្វើឲ្យមានការមិនស្រស់ស្រួលហើយក្នុងគោលនយោបាយយើងថាជាអ្នកសម្របសម្រួលផ្សារម្ល៉េះហើយយើងត្រូវតែជៀសវាងអ្វីដែលមានផលរមាស់ទៅថ្ងៃក្រោយនៅក្នុងវេទិការបស់យើងហើយក៏យើងមិនអាចនឹងគេមើលមកគេថាយើងនឹងដូចជាមិនធ្វើអ្វីដែលមិនស្របទៅតាមគោលចំហរបស់យើងដូច្នេះយើងត្រូវតែមាន program ឲ្យច្បាស់លាស់ហើយដាក់កម្រិតថាតើយើងត្រូវនិយាយស្អីហើយយើងមិនត្រូវនិយាយស្អីអ្វីដែលមិនល្អយើងមិនត្រូវនិយាយសូមអរគុណបាទសូមអរគុណច្រើនឥឡូវជំរាបទៅលោកបងវ៉ាន់សលោករៀមឆ្វងវ៉ាន់សសូមអញ្ជើញបាទ unmute បាទសូម unmute បាទលឺអញ្ជើញបាទលឺបាទខ្ញុំពីថ្ងៃមុនហ្នឹងឃើញនៅក្នុង email នឹងឆ្លោះនៅខ្លះណាពីរឿងក្រុមហើយនឹងលោក Biden ហ្នឹងខ្ញុំចង់និយាយដែរមិនអត់តែនិយាយទៅនៅវែងឆ្ងាយទៀតបាទខ្ញុំថាពីរយៈយើងឥឡូវនេះទី1បាទគឺសូមណែនាំឲ្យខ្មែរដែលចូលជាអាមេរិកហើយណាទៅចូលឈ្មោះបោះឆ្នោតបាទបានទាំងអស់គ្នាដែលចូលជាអាមេរិកហើយយើងជាកម្ពុជាអាមេរិកហើយខ្មែរអាមេរិកហើយបាទហើយទី2ឲ្យទៅបោះឆ្នោតទាំងអស់គ្នាយូរទៅ vote បាទរឿងឲ្យគេបោះឆ្នោតគណៈបកណាគណៈបកនោះអានឹងខ្ញុំថាធ្វើទៅមិនល្អទេបាទសង្ឃឹមថាមនុស្សអាចចេះគិតក៏ប៉ុន្តែក្នុងចិត្តរបស់យើងនេះខ្មែរយើងត្រូវដឹងថាបោះឆ្នោតនេះមានប្រយោជន៍2ទី1ជាប្រយោជន៍ដល់ខ្លួនយើងផ្ទាល់នៅស្រុកយើងនេះបាទហើយទី2ប៉ះពាល់នឹងអនាគតរបស់ស្រុកខ្មែរដែរយើងត្រូវគិតអញ្ចឹងបើយើងចំណាយពេលប្រហែលថ្ងៃនេះគិតថាតើធ្វើម៉េចឲ្យខ្មែររស់ហើយសូមឲ្យរដ្ឋាភិបាលអាមេរិកពួកយើងនៅស្រុកគេហើយជួយធ្វើម៉េចឲ្យនយោបាយខ្មែររស់នឹងបានបន្តទៅមុខទៀតអានឹងបានមានប្រយោជន៍ជាងហើយខ្ញុំជឿថាគ្មានចំនួនគ្នាប្រហែលនេះបាទអញ្ចឹងបានថាខ្ញុំថាឥឡូវហ្នឹងយើងងាយទេថាក្រុមនីមួយហ្នឹងសមាជិករបស់ខ្លួនហ្នឹងឲ្យណែនាំឲ្យសមាជិករបស់ខ្លួនទៅបោះឆ្នោតដាច់ខាតបាទហើយគាត់ថាប្រសិនមកជំហានទៀតថាតើគណៈបកដែលខ្លួនបោះឆ្នោតហ្នឹងណាអាចជួយណែនាំធ្វើម៉េចឲ្យស្រុកយើងបានរស់ទៅនៅគាត់ទេអាហ្នឹងខ្ញុំថាម៉ាញ់របស់យើងឃ្លៀហើយបាទណាពីព្រោះស្រុកនេះយើងនៅខ្ញុំនៅ40ឆ្នាំជាងហើយបោះឆ្នោតឲ្យប្រធានាធិបតីប្រហែល4 10ហើយណា Republican ក៏បោះឆ្នោតឲ្យ Democrat ក៏បោះឆ្នោតឲ្យណាដូច្នេះខ្ញុំជឿថាយើងអាចធ្វើការវិនិច្ឆ័យនឹងបានលើកឡើងទៅថាអ្នកមកក្រោយនឹងមិនបានគិតមិនបានគូអី
ច្រើនដូចយើងបាទអញ្ចឹងហើយបានខ្ញុំសូមប៉ុណ្ណឹងបាទសូមធ្វើម៉េចឲ្យយើងចំណាយពេលច្រើនរៀបចំនយោបាយអន្តរជាតិវិញឲ្យអាមេរិកកាំងនេះទៅជួយស្រុកយើងឲ្យបានសុខសន្តិភាពទៅអនាគតដូចជារឿងធ្វើច្បាប់ដែលលោកស្រីនិគមមានផ្សាយអញ្ចឹងច្បាប់ជាច្រើនចេញហើយខាង House Lower House នឹងគឺបោះឆ្នោត approve ហើយក៏ប្រទេសទៅនៅ Senate មិនទៅមួយឆ្នាំមួយពីរទេឆ្នាំមុនក៏ពី3ទៀតយើងធ្វើការសិក្សាមើលថាតើហេតុអ្វីបាទយើងចំណាយពេលច្រើននិយាយរឿងនឹងល្អជាងទៅបោះឆ្នោតឲ្យនោះកុំភ្លេចថាស្រុកនេះនយោបាយអន្តរជាតិគឺថា President មានហើយក៏ប៉ុន្តែស៊ីសនៅលើសភាទៅពីដែរបាទអានឹងយើងត្រូវយល់ទាំងអស់គ្នាហើយខ្ញុំជឿថាបងប្អូនយល់ដឹងរឿងដែរមិនដឹងទេបាទដូច្នេះបានគេថាយើងបើប្រសិនជាថាជល់ហើយចូលក្នុងក្រុមគណៈកម្មការរបស់បកហ្មងបាទ Democrat ឬមកកាំងហ្មងអានឹងគេត្រូវកាត់ដែរតាបាទពួកខ្ញុំការពិសោធន៍ផ្ទាល់ខ្លួនខ្ញុំធ្លាប់គេទាញឲ្យចូលព្រោះខ្ញុំចូលបាទគាត់ខ្ញុំមិនជម្រាបជាសាធារណៈថាខ្ញុំចូលគណៈបកណាទេបាទអានឹងសូមជ្រាបបាទហើយស្រុកនេះបោះឆ្នោតវាពិបាកអញ្ចេះដែលខុសពីស្រុកទៀតហ្នឹងគឺថាចំនួនបោះឆ្នោតច្រើនហ្នឹងមិនមែនប្រកាសថាឈ្នះទេពីព្រោះ system college electoral ហ្នឹងដែលអាចដូរស្ថានភាពបានសូមអាមេរិកមាន50រដ្ឋណាដូច្នេះតទៅរដ្ឋពាក់កណ្ដាលជឿនឹងមាន college electoral នឹងបានលើសគេអានឹងបានឈ្នះដល់អញ្ចឹងហើយបានជាកាលមុន Algor មានសម្លេងច្រើនកុំតែរិះចាញ់នៅពួក college electoral នឹង college electoral វាបានចំនួនច្រើនជាងគេដូចសេ Hillary ដូចនេះអញ្ចឹងបាទអានឹងសូមបងប្អូនជ្រាបបាទខ្ញុំពធអដេញបរិយាកាសទៅជើគ្នាក្នុងការទៅជើគ្នាគណៈបកណាល្អគណៈបកមិនល្អសូមអរគុណបាទសូមអរគុណច្រើនលោករៀមច្បងមុននឹងដល់ពេលខ្ញុំជូនយោបល់ខ្លះខ្ញុំសូមខ្ញុំគណៈខ្ញុំសូមនិមន្តបដិជគុណគណៈបដិជគុណមានដូចគុណឆាន់ហើយនៅគណៈថ្មនេះមានចង់ចូលរួមចំណែកក្នុងការភាសាហ្នឹងមុននឹងខ្ញុំគណៈខ្ញុំ wrap up ហើយសូមនិមន្តដឹកគុណប្រទានពរចុងក្រោយគណៈក្នុងរឿងបោះឆ្នោតនេះដឹកគុណមានយោបល់ឬទេគណៈដឹកគុណអត់ទេអត់លើឥឡូវយើងជិតដល់ម៉ោងហើយខ្ញុំសូមជម្រាបចេះកិច្ចការដែលយើងធ្វើនេះកិច្ចការស្អីក៏ដោយ nothing is perfect គ្មានកិច្ចការស្អីសុក្រិតបានទេហើយកិច្ចការដែលយើងធ្វើនេះដោយលោករៀមច្បងម៉ារិឆងលោករៀមច្បងកុលណូកលោករៀមច្បងវ៉ាន់សមានប្រសាសន៍គឺជាកិច្ចការប្រចាំជីវិតរបស់យើងអស់លោករៀមច្បងបញ្ជនច្រើនហើយបានស្នើឲ្យយោបល់មកយើងច្រើនណាស់ដែលជាអ្នកជួយណែនាំកម្មវិធីហ្នឹងទាំងនៅថ្ងៃពុធយើងនិយាយគ្នាយើងហើយទាំងនៅក្នុងវេទិកាសាធារណៈយើងជឿលើសិទ្ធិសេរីភាពច្បាស់លាស់ជាបុគ្គលផងជាសមាគមផងជាវត្តអារាមផងជាអង្គការផងជាសាសនាផងជាគណៈបកផងហើយនឹងជាការមិនលាក់កំបាំងផងអញ្ចឹងបានយើងជ្រើសរើសទាំងផ្លូវលោកផ្លូវធម៌យើងយក
ធរត្រៃកោតកំពូលជាមកុដលោកាទាំង3របស់យើងដែលព្រះពុទ្ធបរមគ្រូលោកប្រទានឱវាទមកគឺសច្ចាំងខន្តីកតញ្ញូសច្ចាំងខន្តីកតញ្ញូអស់លោកអ្នកជ្រាបស្រាប់ហើយមានន័យថាម៉េចសច្ចាំងគឺការពិតប្រាកដមិនមែនរឿងលាក់បាំងមិនមែនរឿងឆាកល្ខោនមិនមែនរឿងយល់អមើលហើយក៏មិនមែនរឿងយល់អស៊ីគឺត្រូវឲ្យមានការពិតហើយស្មោះត្រង់ហើយផ្លូវកណ្ដាលហើយពិតប្រាកដទីពីរខន្តីត្រូវមានអំណត់អត់ធ្មត់សម្បើមណាស់លោករៀមច្បងអាយុច្រើនជាងយើងខ្ញុំគឺថាលោកលេបគ្រោះលេបថ្មសពបែបយ៉ាងជួយសង្គមជួយវត្តជួយគ្រួសារអ្នកដតីកូនក្មួយអីសពបែបយ៉ាងក្នុងសង្គមខ្មែរយើងបញ្ហាសពបែបយ៉ាងទាំងអស់គឺថាយើងឆ្លងកាត់ចំនួនដែលខូចចិត្តខូចថ្លើមមហាជនយើងមួយចំនួននេះខូចសម្បើមណាស់មានសពបែបយ៉ាងហើយព្រះសង្ឃខ្លួនលោកវត្តលោកក៏មានបញ្ហាសពបែបយ៉ាងដែលត្រូវប្រឈមផងហើយត្រូវដោះស្រាយសពបែបយ៉ាងតើមកកតញ្ញូត្រូវដឹងគុណ appreciate ដឹងគុណធម៌គុណស្រ័យចំពោះខ្លួនយើងផ្ទាល់ចំពោះក្រុមគ្រួសារយើងផ្ទាល់ចំពោះសហគមន៍ចំពោះវត្តចំពោះប្រទេសជាតិចំពោះគ្រប់គ្នាទាំងអស់ទៅវិញទៅមកនឹងផ្លូវធម៌បើធ្វើផ្លូវធម៌នឹងបានស្អីក៏ដោះស្រាយរួចដែរដល់តែផ្លូវលោកមាន3ដូចគ្នាដែលយើងចេញមកតួនាទីសាធារណៈជួយសពបែបយ៉ាងលះបង់អស់ហើយគឺអង្គការនីមួយរហូតដល់ទាំងវត្តអារាមទាំងគណៈបកទាំងរដ្ឋាភិបាលទាំងអីត្រូវមាន3យ៉ាងទី1 legitimacy ត្រូវឲ្យមានលក្ខណៈស្របច្បាប់ស្របសិលធម៌ស្របដែលគេទទួលបានទាំងក្រោយខ្នងទាំងខាងមុខហ្នឹង legitimacy ទី2គឺ transparency ឲ្យមានភាពថ្លៃថ្នូរថ្លៃឆ្លោះថ្លាឆ្លោះបញ្ចាំងបានអត់មានក្នុងមានក្រៅមានលាក់ពុតមាននិយាយផ្សេងធ្វើផ្សេងប្រមូលលុយថាទៅធ្វើនេះហើយទៅយកដាក់កប៉ៅខ្លួនឯងអីសពបែបយ៉ាងបញ្ហាច្រើន transparency គ្រប់កន្លែងទី3ត្រូវមាន accountability ត្រូវមានការទទួលខុសត្រូវអំពើរបស់យើងអំពើក្រុមយើងអំពើទង្វើសពបែបយ៉ាងខុសត្រូវទទួលខុសត្រូវទៅវិញទៅមកសពបែបយ៉ាងដល់ចឹងហើយអាមេរិកកាំងមានពាក្យល្អៗច្រើនហើយខ្មែរយើងក៏មានពាក្យល្អច្រើនអាមេរិកកាំងថា democracy strives and live in lightness in light and dictatorship oppression strives and grows in darkness អាមេរិកកាំងដែលអស្ចារ្យហ្នឹងបើកសិទ្ធិសពបែបយ៉ាងសេរីភាពសពបែបយ៉ាងហើយខាងប្លុកកុម្មុយនីសដែលបរាជ័យសពបែបយ៉ាងដោយសារមិនបើកសិទ្ធិហ្នឹងដល់ចឹងហើយបានមានការបើកហើយយើងយល់ឃើញថាអញ្ចេះយើងយល់ឃើញថាយើងត្រូវដើរផ្លូវកណ្ដាលសច្ចាំងខន្តីកតញ្ញូនិង legitimacy transparency ហើយនឹង accountability ដូចជាការពិភាក្សាហ្នឹងមានមតិ2ច្បាស់លាស់ហ្មងថាលោកបងអស់លោកអ្នកបើយើងហើយចេញមុខជួយជំរុញហើយនឹងជួយលើកទឹកចិត្តផ្សះផ្សាសាមគ្គីសន្តិភាពទាំងក្នុងសង្គមខ្មែរយើងក្រៅប្រទេសក្នុងប្រទេសហើយនឹងជួយជំរុញជួយចែករំលែកចំណេះដឹងយើងការពិសោធន៍របស់យើងការទទួលខុសត្រូវរបស់យើងដើម្បីឲ្យយើងគ្រប់គ្នាដែលជាសញ្ជាតិអាមេរិកកាំងទាំងចាស់ទាំងក្មេងទាំងអ្នកកណ្ដាលហ្នឹងទៅបោះឆ្នោតឲ្យបញ្ចេញមតិឲ្យច្បាស់លាស់បើយើងហើយហ៊ានលះបង់សពបែបយ៉ាងហើយមិនហ៊ានដើរផ្លូវកណ្ដាល
ដោយនិយាយពីជំនឿពីការដែលយើងបញ្ចេញមតិពីអាណត្តិមុនយ៉ាងម៉េចអាណត្តិនេះយ៉ាងម៉េចហេតុផលអ្វីផ្ទាល់ខ្លួនរបស់យើងមិនមែននិយាយក្នុងនាមអង្គការទេគឺថាហើយសិទ្ធិរបស់យើងគោរពសិទ្ធិអស់លោកអ្នកផ្សេងទៀតដែលអញ្ជើញចូលមកក្នុងវេទិកាហ្នឹងមានប្រសាសន៍ចុះហេតុអីយ៉ាងម៉េចយើងសុំដើរផ្លូវកណ្ដាលយ៉ាងម៉េចគឺថាកុំបន្ទោសបង្អាប់គ្នាក្នុងមុខវេទិកានេះហើយកុំប្រមាថបេក្ខជនរៀងខ្លួនរបស់គេហើយកុំ try to convince បដូរយោបល់មតិរបស់គេនៅកន្លែងនេះហើយកុំធ្វើជា debate យកឈ្នះចាញ់ challenge គ្នាអត់ទេយើងដើរផ្លូវកណ្ដាលដូច្នេះបើយើងហើយមកដល់នេះដំណាក់កាលនេះហើយយើងទាំងអស់លោកអ្នកដែលក្នុងវេទិកានេះទាំងខ្ញុំទាំងអីហ្នឹងអត់មានប្រាថ្នាបុណ្យស័ក្តិប្រកាសអីពីគណៈបកឲ្យពីខាងម្ខាងជាប់ឆ្នោតនៅអាមេរិកនេះទេអត់មានទេមិននិយាយរឿងស្រុកខ្មែរយើងរឹតតែមិនប្រាថ្នាទេក្នុងស្រុកអាមេរិកយើងដែលចូលរួមនេះអត់មានទៅកាន់ជើងម្ខាងដើម្បីឲ្យម្ខាងជាប់ឆ្នោតទៅយើងបានមុខងារបុណ្យស័ក្តិប្រកាសអីពីផលកម្រៃផ្ទាល់ខ្លួនផ្ទាល់សមាគមយើងអត់ទេដូច្នេះយើងមានសិទ្ធិដើរផ្លូវកណ្ដាលអញ្ចឹងហើយស្រុកអាមេរិកច្បាស់លាស់ណាស់គឺថាអត់ចូលចិត្ត censorship អញ្ចឹងបានខ្ញុំយើងទាំងអស់គ្នាហ្នឹងរក្សាការដែលធ្វើដោយសាធារណៈ3ម៉ោងរាល់តែអាទិត្យនេះដើម្បីអីដើម្បីយើងកែប្រែរបៀបធ្វើការរបស់យើងcheck ខ្លួនយើងពេលដែលធ្វើការពិភាក្សានេះយើងប្រាប់គ្នាយើងផងប្រាប់សាធារណៈផងថាយើងអត់មានយកមកកាត់តយកតែកន្លែងល្អផ្សព្វផ្សាយទេអត់ទេដូច្នេះដើម្បី check ឲ្យ balance ខ្លួនយើងក្រុមយើងហ្នឹងពេល9ដល់ម៉ោង12រាល់ថ្ងៃអាទិត្យហ្នឹងយើងធ្វើជាសាធារណៈអញ្ចឹងសូមនិយាយជាផ្លូវកណ្ដាលហើយយើងមាន Moderator ហើយមានអ្នកជំនួយរបស់យើងបើខ្ញុំហើយនឹងអស់លោករៀមច្បងស្ដាប់ទៅនិយាយយូរពេកនិយាយ out of line និយាយ attack អ្នកនេះនោះយើងកាត់យើងជំរាបអាហ្នឹងគោរពគ្នាទៅវិញទៅមកអញ្ចឹងហើយបើយើងចង់និយាយជា planning ជា strategic ដើម្បីធ្វើកិច្ចការអីដែលយើងត្រូវការពីគ្រោះគ្នាផ្ទាល់មិនត្រូវដាក់សាធារណៈយើងមានថ្ងៃពុធរបស់យើងល្ងាចថ្ងៃពុធពីម៉ោង9កន្លះដល់ម៉ោង11បើឥឡូវលោករៀមច្បងកុលណូកស្នើថាធ្វើពីម៉ោង9ទៅបានទេអានឹងយើងចាំពិភាក្សានេះទៀតពីម៉ោង9ដល់ម៉ោង10កន្លះក៏យើងអាចកែប្រែបានអាស្រ័យនៅលើយើងយោគយល់កាលវេលាពីព្រោះលោកចាស់ទុំលោកត្រូវការសម្រានឆាប់ដូច្នេះថ្ងៃអាទិត្យនេះយើងរក្សាហើយនឹងពង្រឹងពង្រីកលក្ខណៈប្រជាធិបតេយ្យសិទ្ធិសេរីភាពសិទ្ធិផ្ទាល់ខ្លួនផងហើយនឹងសេរីភាពក្នុងការបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនហើយក្នុងនាមជាអង្គការទាំងអស់គ្នាយើងអត់ហើយក្នុងនាមបុគ្គលក៏អញ្ចឹងដែរយើងអត់ប្រាប់ថានោះខ្មែរត្រូវតែបោះឆ្នោតឲ្យគណៈបកដែលខ្ញុំកាន់ជើងខ្ញុំចូលចិត្តគ្រាន់តែបញ្ចេញមតិផ្ទាល់ខ្លួនថាលើកនេះផ្ទុយពីលើកមុនខ្ញុំអាចបោះឆ្នោតជូនទៅលោកខាងសាធារណរដ្ឋឬក៏ខាងប្រជាធិបតេយ្យផ្ទាល់ខ្លួនរបស់ខ្ញុំមិនមែនក្នុងនាម OKS ក្នុងនាម CWC ក្នុងនាមនៃ CCC ទេហើយព្រមពេលជាមួយគ្នាក៏អត់ទុកឱកាសឲ្យអ្នកដទៃមានប្រសាសន៍ហើយក៏អត់ទុកឱកាសឲ្យអ្នកដទៃថាហេលោកគ្រូមិនក៏ទៅបោះឆ្នោតឲ្យអ្នកនោះខ្ញុំយល់ថាអ្នកនេះល្អជាងលោកគ្រូត្រូវតែបោះដូចខ្ញុំអត់មាន cross គ្នាអញ្ចឹងទេអត់ទេគឺថាបញ្ចេញមតិសាធារណៈឯកជនផ្ទាល់ខ្លួនហើយអត់មានជំរុញឲ្យអ្នកណាបោះមកតាមមតិផ្ទាល់ខ្លួនរបស់យើងទេហើយជាអង្គការយើងណែនាំថាសុំទាំងសងខាងហ្នឹងប្រឹងរៀងខ្លួនទាំងសងខាងហើយយើងចង់ជួបចង់អញ្ជើញ
អស់លោកថ្នាក់ដឹកនាំហើយបេក្ខជនទាំងអស់អញ្ជើញមកដើម្បីយើងជួយផ្សព្វផ្សាយជាព័ត៌មានយើងមិនជួយផ្សព្វផ្សាយផ្ទាល់ទេយើងជួយជូនឱកាសឲ្យបេក្ខជននឹងបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនចុះហើយកុំប្រាប់ថាអ្នកដតីគួរតែធ្វើតាមខ្ញុំអញ្ចឹងទេគ្រាន់តែបញ្ចេញ program យើងមកអាក្រក់ល្អមហាជនខ្មែរនៅសហរដ្ឋអាមេរិកគេមានបញ្ញាជាងយើងទៅទៀតជាមហាជនទាំងអស់គ្នាហ្នឹងមានបញ្ញាបធីហ្នឹងសរុបទៅហ្នឹងប្រកែជាងយើងផ្ទាល់ខ្លួនហើយនឹងក្រុមមួយទូចជាសរុបទៅដូច្នេះសូមរក្សាផ្លូវកណ្ដាលអញ្ចឹងហើយយើងមិនអាចវាស់បន្ទាត់ឲ្យខ្លួនយើងដើរនៅក្នុងវេទិកានេះទេយើងដើរជាផ្លូវកណ្ដាលដូចជាព្រះបរមគ្រូលោកទូនមានមកគឺថាផ្លូវកណ្ដាលមិនតឹងពេកតែតឹងពេកដាច់ខ្សែតែធូរពេកគឺថាអត់មានបានជាលទ្ធផលល្អទេហើយបើភ្លេងវិញមិនព្រោះទេត្រូវតែរឹតឲ្យត្រូវខ្សែផ្លូវកណ្ដាលហ្នឹងបាទដូច្នេះសូមអរគុណច្រើនយើងដល់ម៉ោងហើយ2ម៉ោងហើយសូមប្រគេនទៅបដិជគុណម្ចាស់ដូចគុណម្ចាស់បាទមាន message មួយថាខ្ញុំសូមឲ្យខ្ញុំអំពាវនាវមុននឹងប្រគេននាទីដល់បដិជគុណម្ចាស់សូមអំពាវនាវដល់បងប្អូនខ្មែរទាំងអស់ដែលរស់នៅក្នុងសហរដ្ឋអាមេរិកនេះបំពេញកណ្ដាស់ស្នាមទម្រង់កណ្ដាស់ស្នាមជំរឿនមហាជនគឺថា census form ដែលសហរដ្ឋអាមេរិកចំណាយលុយកាក់ច្រើនលានដុល្លារណាដើម្បីនឹងធ្វើជំរឿនចំនួនមហាជននៅស្រុកអាមេរិកហើយកុំភ័យខ្លាចថាមាន green card ឬក៏មាន citizenship អីធ្វើកើតអីកុំក្នុង form ហ្នឹងគេសួរហើយគេមកហ្នឹងអត់មានប្រខិតបខំទេយើងចង់ធ្វើក៏បានមិនចង់ធ្វើក៏បានហើយចង់បញ្ជាក់ជាពូជសាសន៍យើងក៏បានមិនចង់បញ្ជាក់ក៏បានគេទុកឱកាសឲ្យយើងបំពេញហើយយើងមិនទាន់មាន citizenship យើងមិនទាន់មានស្អីក៏គ្មានប៉ូលីសណាមកយក record នឹងមកចាប់យើងយកទៅបញ្ជូនទៅវិញស្អីកុំភ័យបារម្ភរឿងហ្នឹងគេដោះស្រាយបញ្ហាហ្នឹងជ្រះស្រឡះហើយបាទដូច្នេះសូមជួយបំពេញកណ្ដាស់ស្នាមជំរឿនមហាជនហ្នឹងឲ្យបានគ្រប់គ្នាទាំងអស់តាមដែលគេស្នើហើយសូមជួយជំរុញលើកទឹកចិត្តខ្លួនឯងហើយនឹងក្រុមគ្រួសារហើយនឹងមហាជនខ្មែរអាមេរិកកាំងគ្រប់កន្លែងចូលក្នុងកិច្ចការសភាសមាជិកសភាសមាជិកព្រឹទ្ធសភាក្នុងរឿងសំណើច្បាប់ដើម្បីជួយប្រទេសជាតិយើងដើម្បីនឹងជំរុញឲ្យមានការស្រុះស្រួលគ្នាពីព្រឹទ្ធសភាហើយបញ្ជូនទៅសេតវិមានលោកប្រធានាធិបតីនឹងចុះហត្ថលេខាទៅជាច្បាប់ហើយរឿងដែលទៅនៅព្រឹទ្ធសភាពីមួយឆ្នាំហើយទៅមួយឆ្នាំទៀតហ្នឹងសូមជម្រាបគ្មានការលាក់លៀមទេមានកម្លាំងទី3នោះមកទប់ស្កាត់មកពន្យាពេលដើម្បីឲ្យខូចពេលវេលាកុំឲ្យសំណើច្បាប់មួយហ្នឹងទៅជាច្បាប់កើតដូច្នេះយើងមិនចោទគណៈបកណាម្ខាងទេយើងនិយាយភាសាធម្មតាស្រួលស្ដាប់កម្លាំងទី3ពីព្រោះបកពីរធំឆ្លោះគ្នាសំបីតែមនុស្សយើងមានដៃឆ្វេងដៃស្ដាំមានបេះដូងតសៃឆ្វេងតសៃស្ដាំខួរក្បាលមានឆ្វេងស្ដាំភ្នែកមានឆ្វេងស្ដាំខ្លួនយើងហ្នឹងឆ្វេងហើយស្ដាំហ្នឹងក៏មានភាពខ្សោយហើយនឹងកម្លាំងខ្លាំងជាងគ្នាទៅទៀតហើយឆ្វេងហើយស្ដាំហ្នឹងមិនព្រមព្រៀងគ្នារាល់ដងនេះប៉ុន្តែត្រូវតែសម្រេចយកផ្លូវកណ្ដាលហ្នឹងដូច្នេះនិយាយខ្លីទៅកម្លាំងទី3យើងមិនទៅចោទអ្នកណាបរទេសណាស្អីទេគឺថាកម្លាំងម្ខាងហ្នឹងវាមានតែ astray អញ្ចឹងតែ stray អញ្ចឹង
បាទប៉ុន្តែយើងត្រូវប្រើផ្លូវកណ្ដាលដើម្បីផលប្រយោជន៍ប្រទេសជាតិយើងឲ្យឈ្នះកម្លាំងទី3នោះពីព្រោះក្នុងកន្លែងណាក៏ដោយមានមនុស្សល្អមនុស្សអាក្រក់មានសភាវៈល្អសភាវៈអាក្រក់យើងត្រូវទាញយកសភាវៈល្អឲ្យចេញមកពីទាំងសងខាងហ្នឹងហើយទប់ស្កាត់សភាវៈអាក្រក់ដែលគេលបួងយកទាំងសងខាងធ្វើជាកម្លាំងទី3ឆ្លៀតឱកាសមកលើយើងធ្វើអីមិនកើតហ្នឹងហើយបែកបាក់គ្នាទៅរហូតហ្នឹងបាទដូច្នេះសូមអរព្រគុណច្រើនសូមអរគុណច្រើនហើយសូមបដិជនចាស់ម្ដងទៀតអាចមានដីកាបាននេះសូមជូនពរបញ្ចប់ការដែលយើងបញ្ចេញសកម្មភាពជាក់ស្ដែងលើកទី1នេះផងបើថាអត់បានទេហ្នឹងយើងសូមបញ្ចប់កណាសូមអនុញ្ញាតដូចគុណមានដីកាបាននេះកណាបាទលឺដែរកណាលឺកណាសូម1នាទី2នាទីសរុបសង្ខេបហើយជូនពរដល់អង្គប្រជុំយើងផងតែយើងបញ្ចេញសកម្មភាពពិតប្រាកដកណាបាទអាត្មាឃើញថាអង្គប្រជុំរបស់យើងសប្តាហ៍ថ្ងៃហ្នឹងដូចជាផ្ដល់ផលប្រយោជន៍ច្រើនផ្នែកខាងបញ្ញាការបង្រួបបង្រួមជាតិយើងនិងពង្រឹងជាតិយើងឲ្យរឹងមាំហើយសន្តិភាពឃើញថាមានការយោគយល់គ្នាច្រើនជាទូទៅបើណាបានស្ដាប់អង្គប្រជុំនេះដូចគេណាខ្ញុំប្រកាសណាអាត្មាភាពបញ្ញាហ្នឹងថាចូលរួមគ្រប់ទៅពេលវេលាទាំងអស់ដើម្បីជជែកហើយនឹងផ្សព្វផ្សាយនៅគំនិតរបស់ខ្ញុំប្រកាសណាអាត្មាភាពខ្លះដែរហើយនឹងគ្រាបបញ្ចុះយកនៅគំនិតរបស់លោកបណ្ឌិតបញ្ញវន្តទូទៅទាំងអស់ជុំវិញពិភពលោកយើងដែលយើងនៅរដ្ឋរាយគ្នានេះហើយជាកន្លែងមួយដែលយើងសាសសាតោបញ្ចប់ជាតិយើងគ្រប់ទិសទីដូច្នោះខ្ញុំប្រកាសណាអាត្មាភាពគ្មានអ្វីប្រសើរវិសេសថ្លៃថ្លាដើម្បីស្វែងប្រគេននិងចែកជូនដល់អបរៈទេរានទេរៈគ្រប់អង្គញាតិញោមលោកបណ្ឌិតបញ្ញវន្តគ្រប់ចន្ទថ្នាក់ទាំងអស់ទេគឺមានតែការបួងសួងបន់ស្រន់ចំពោះព្រះរតនត្រ័យទាំង3ព្រះពុទ្ធពធព្រះសង្ឃជួយបីបំថ្នមថ្នាក់ថែរក្សាព្រះថេរានទេរៈគ្រប់អង្គអស់លោកអ្នកនាងបញ្ញវន្តបណ្ឌិតកវីគ្រប់រូបទាំងអស់បានប្រកបទៅដោយសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចកុំបីឃ្លៀងឃ្លាតឡើយហោសាធុកណាខ្ញុំកណាខ្ញុំទាំងអស់គ្នាសូមអរប្រគុណជាពិសេសដល់ព្រះមហាថេរៈយើងគឺបដិជគុណម្ចាស់គឹមកាងដែលលោកជាប្រធានថេរសភាសង្ឃខ្មែរសហរដ្ឋអាមេរិកសង្ឃខ្មែរពិភពលោកសូមអន្តរជាតិសូមអរប្រគុណជាអនេកកបការហើយសូមអរគុណដល់លោករៀមច្បងទាំង3ជាប្រធានកិត្តិយសអង្គការយើងទាំងអស់សូមអរគុណអ្នកបងដុកទ័រនីកូលបងអូនកឹមតឹងបងម៉ាន់រិនត្រាន់ខាងបងប្អូនកម្ពុជាក្រោមយើងសូមអរគុណបងប្អូនរាវុធទាំងអស់គ្នាហើយសូមអរប្រគុណបដិជគុណម្ចាស់ប្រធេរានុធេរៈនៅគ្រប់កន្លែងក្នុងពិភពលោកហើយនឹងមហាជនខ្មែរគ្រប់កន្លែងក្នុងពិភពលោកដែលនឹងតាមដានមើលកម្មវិធីយើងតាម Facebook ដូចតទៅបន្តបន្ទាប់នឹងរាល់ពេលថ្ងៃអាទិត្យនឹងសូមអរប្រគុណសូមអរគុណហើយសូមថ្វាយបង្គំលាសូមជម្រាបលាចាំអាទិត្យក្រោយថ្ងៃអាទិត្យជួបគ្នាទៀតម៉ោង 9 ព្រឹកដល់ម៉ោង 12 ទៀតកណាសូមអរប្រគុណសូមអរគុណកណាសូមក្រាបថ្វាយបង្គំលាសូមសាធុណាសូមថ្វាយបង្គំលាទៅណា
បាទ ជំរាបពរលាដែរញោម